ចំពោះទី61ការបើកទីបញ្ចុះសពរបស់អរិយ២នៅលើផ្ទៃបឹងបុរសពាក់អាវពណ៌ខ្មៅដោយប្រងើយកន្តើយហើយលើកអ្នកគ្រប់គ្រងដល់ធំចម្រោះពណ៌នៅក្នុងដៃរបស់គាត់យឺតៗនៅលើផ្ទៃនៃអ្នកគ្រប់គ្រងគម្រូពិសេសទាំងនោះដែលធ្លាប់ធ្វើឲ្យស៊ីអូយ៉ានចម្លែកណាស់ឥឡូវនេះបញ្ចេញកម្រិតស្មីចម្រោះពណ៌អ្នកគ្រប់គ្រងបានឆ្លងកាត់ចន្លោះទទេហើយកន្លែងជំនាញភ្លាមភ្លាមបានคลายទៅជាស្រពេចស្រពិលនិងព្រលកាន់ដៃអ្នកគ្រប់គ្រងបរានៃភ្លើងខុសគ្នាដែលប្រែដោយអន្តនុចម្រោះពណ៌បរោះស្លៀកពាក់ខ្មៅបញ្ចេញសម្លេងស្រមុកហើយរាងកាយរបស់គាត់រំកិលភ្លាមភ្លាមបាត់ជើងបានបោះជំហានបន្តិចម្តងម្តងនៅក្នុងភាពទទេហើយរូបភាពបន្ទាប់បានលេចឡើងយ៉ាងគួរឲ្យភ្ញាក់ផ្អើលនៅក្រោមពន្លឺនៃព្រះអាទិត្យកំពុងរះក្រឡេកមើលទៅថាភាពបន្ទាប់ពីក្នុងភាពតក់ស្លុតនោះស៊ីអូយ៉ានមិនអាចនិយាយបានមួយរយៈក្នុងលឿនលឿនស្ទើរតែតាមទូរស័ព្ទមើលពីតចោគួរឲ្យរន្ធត់ក្រោយបាត់បន្តិចម្ដងម្ដងប៉ុន្តែរូបរាងបរោះពាក់អាវខ្មៅហាក់បីដូចជាទូលេខនៅក្រោមទឹកជ្រោះដ៏ធំដែលមានទទឹងជាង10ហ្វីតបាធៀបនឹងទឹកជ្រោះជួរដ៏ធំនោះរាងកាយបរោះពាក់អាវខ្មៅនេះតូចដូចទឹកជ្រោះស្រងោចនៅលើរូបភាពរមូរវាពិតជាគួរឲ្យខ្លាចខ្លាំងណាស់ប៉ុន្តែវាគឺជារូបស្រងោចនេះដែលនៅពេលនេះវាបាននាំមកនៅថាមពលដ៏គួរឲ្យភ័យខ្លាចជាងទឹកជ្រោះនេះទៅទៀតសម្ពាធខ្យល់ដ៏ធំដែលបណ្ដាលមកពីឥទ្ធិពលនៃទឹកជ្រោះមិនអាចផ្លាស់ទីរាងកាយដែលហាក់ដូចជាស្គមរាងកាយដែលប្រញាប់ប្រញាល់ទៅមុខក៏ឈប់ភ្លាមរៀមជើងទាត់នៅទីទទេហើយរាងកាយក៏បង្វិល180ដឺក្រេនៅកណ្ដាលអាកាសដូចនេះស៊ីយ៉ាគ្មានជំរឿក្រពោសំភ្នែកភ្នែកជំនាញប្រយុទ្ធកម្រិតមធ្យមរបស់អ៊ីតាលីអានតាភ្លើងដែលជាអ្នកកាន់កាប់នៅក្នុងច្រឡងភ្នំទទេស្រាប់តែមានផ្គរលាន់ដូចផ្គរលាន់ទូឡើងហើយបន្ទាប់មករលកកម្ដៅដ៏ច្របូកច្របល់បានសាយភាយស្ទើរតែពេញច្រឡងភ្នំទាំងមូលប៊ុំនៅលើផ្ទៃបឹងដ៏ធំស្រាប់តែសសរទឹករាប់មិនអស់បានហក់ឡើងលើមេឃដែលពិតជាអស្ចារ្យមែនទែននៅចន្លោះជួរទឹកនៅលើមេឃឃើញសសរពណ៌ក្រហមដ៏ធំមួយស្រាប់តែភ្លឺឡើងគ្រប់ទីកន្លែងដែលសសរទឹកក្រហមបានកន្លងផុតទៅសសរទឹកក៏រលាយមកចំនួនមកវិញដោយអាប់អាប់ពន្លឺពណ៌ក្រហមដូចជាតក់ស្លុតបានបកកាត់បឹងដូចផ្លេកបន្ទោរំកិលរលកទឹកកម្ពស់10ម៉ែត្ររួចបបបយ៉ាងខ្លាំងទៅលើទឹកជ្រោះដែលកំពុងហក់ឡើងឥទ្ធិពលនៃធម្មពលបានរំកិលជារង្វង់ហើយដោយការបបបនេះទឹកជ្រោះដ៏ធំទៅតែបាក់ធ្លាក់ទៅជាជំរាលប៊ូមរាប់ប៊ូមកាបទុះដ៏ធំនៃផ្គរលាន់បានបន្តបបបនៅក្នុងច្រឡងភ្នំហើយកំទេចថ្មរាប់មិនអស់បានធ្លាក់ពីលើជញ្ជាំងថ្មម្តងមួយមួយស៊ីអូយ៉ានបើកមាត់ធំធំហើយសម្លឹងមើលសន្ទុះដែលបង្កើតដោយការវាយប្រហារនេះមួយសន្ទុះក្រោយមកគាត់លេខទឹកមាត់យ៉ាងលំបាកភ្នែករបស់គាត់ស្រាប់តែងាកទៅរកទឹកជ្រោះប៉ុន្តែនៅពេលនេះចំហាយទឹកដែលហៀរចេញបានរារាំងការមើលឃើញរបស់គាត់ទាំងស្រុងខ្យល់បក់ចេញពីបឹងចំហាយទឹកក្នុងច្រឡងភ្នំក៏រលាយបាត់ភ្លាមភ្លាមហើយទឹកជ្រោះដ៏ធំនៅពីក្រោយអាប់នោះទីបំផុតបានបង្ហាញមុខពិតរបស់វាបន្តិចម្តងម្តងសំឡងមើលទឹកជ្រោះដែលកំពុងលេចចេញដោយផ្នែកធំធំស៊ីអូយ៉ានងុយដេកមួយសន្ទុះដល់ក្នុងហាមខ្យល់ត្រជាក់ខ្លាំងហើយវិលមុខក្នុងក្បាលទឹកជ្រោះនៅពេលនេះទឹកហូរដល់ធំត្រូវបានកាត់ផ្តាច់ហើយនៅលើកទាំងថ្មដល់ធំនៅពីក្រោយទឹកជ្រោះមានជ្រោះប្រវែងជាង10ហ្វីតនិងទទឹង3ឬ4ហ្វីតបញ្ចេញពន្លឺយ៉ាងអស្ចារ្យនៅកែមាត់ជ្រោះស្នាមប្រេះតូចតូចរាប់មិនអស់រាលដាលពីពេញជញ្ជាំងថ្មទាំងមូលមើលទៅដូចខ្លាកំពុងលូននៅផ្នែកខាងក្រោមនៃទឹកជ្រោះផ្ទៃបឹងដើមត្រូវស្ងួតហួតហែងដោយខ្យល់បក់ខ្លាំងនេះបង្ហាញឲ្យឃើញពីបាតដីល្បាប់ទាំងអស់ដោយគ្មានសត្វនិងស្មៅចំពោះទី62ការបើកទីបញ្ចុះសពរបស់អរិយ3អំណាចខ្លាំងប៉ុណ្ណាទឹកធ្លាក់ទឹកហូរពីលើច្រាំងថ្មចោលបានបន្តហូរចុះមកយឺតយឺតបន្តពីនៅត្រឹងអស់ជាង20វិនាទីហើយស្លាកស្នាមដល់ធំនៅលើថ្មត្រូវបានបាត់បង់បន្តិចម្តងម្តងនេះឬជាអំណាចនៃជំនាញប្រយុទ្ធដែលលើឋានសួគ៌មែនទេគាត់យកបាតដៃអង្អែលទ្រូងតិចតិចហើយស៊ីអូយ៉ានមានការព្រឺព្រួយបន្តិចដោយសារការស្ទះនៅក្នុងពិភពលោកដែលគ្មានដែនកំណត់ដូចជាដូគីខនធីនិនជំនាញប្រយុទ្ធបែបនេះនឹងគ្រប់គ្រាន់ដើម្បីបំបែកសង្សូទាំងមូលជាពាក់កណ្ដាលហើយវាពិតជាអាចទៅរួចក្នុងការមានអំណាចដ៏សម្បើមបែបនេះនៅលើទ្វីបដូឌីបន្ទាប់ពីបង្ហាញខ្សែបន្ទាត់ដែលរលាកនោះរូបភាពនៅក្នុងចិត្តរបស់ស៊ីអូយ៉ានបាន
រស័តបើកបន្តិចម្តងម្តងភ្នែករបស់គាត់ស្រាប់តែបើកហើយភ្នែករបស់គាត់ក៏លីឡំដោយការភ្ញាក់ផ្អើលនិងរំភើបចាស់សាងឃើញស៊ីអរយ៉ានបើកភ្នែកហើយញញឹមហាក់ដូចជាគាត់រំពឹងលើការបញ្ចេញមតិរបស់ស៊ីអរយ៉ានរួចហើយស៊ីអរយ៉ានក្រោកឈរឡើងហើយដើរទៅខាងក្រៅប៉ុងមានមិនយឺតពេលទេហើយឥឡូវនេះគាត់ចាប់តាមមកហាត់អន្តាភ្លើងទឹកជ្រោះដែលកំពុងវឹកវរយ៉ាងខ្លាំងទៅលើថ្មហើយភ្លាមៗនោះមានសំឡេងផ្គរលាន់បន្លឺឡើងក្នុងច្រឡងភ្នំតូចអន្តាតភ្លើងកំពុងឆាបឆេះស្រមោលខ្មៅមួយរំពេចនោះស្រាប់តែមានអ្នកគ្រប់គ្រងដល់ធំសម្បើមចម្រោះពណ៌បានធ្លាក់ចុះយ៉ាងគំហុកទិដ្ឋភាពនេះគឺដូចជានៅលើភ្នំសត្វអរិយកាលពីពេលនោះស៊ីអញ្ញានបានអាក្រាតកាយហើយព្រះអាទិត្យកំពុងរះលើរូបរាងកាយដ៏រងមាំរបស់គាត់ទឹកជ្រោះបានធ្លាក់ចុះនឹងផ្លុំផ្កាផ្កាក៏คล้ายជាអស្ចារ្យយ៉ាងចំណែកនៅក្រោមព្រះអាទិត្យស៊ីអរយ៉ានស្រែកខ្លាំងៗហើយអ្នកគ្រប់គ្រងបុរាណនៃភ្លើងអកលបច្ចេនិចនៅក្នុងដៃរបស់គាត់បានដើរតាមផ្លូវចម្លែកមួយដោយបែរមុខទៅទឹកជ្រោះវ៉ាន់សាំងយ៉ាងសាហាវកម្លាំងបច្ចុប្បន្នរបស់ស៊ីអរយ៉ានគឺគ្រាន់តែមិនអាចបង្ហាញភាពខ្លាំងពិតនៃអន្តាតភ្លើងបានប៉ុន្តែកម្លាំងក៏ខ្លាំងទូសំដែលពោលគឺឆ្ងាយពីជំនាញប្រយុទ្ធមុនភ្លើងចម្លែកបានហូរចូលទៅក្នុងអ្នកគ្រប់គ្រងបុរាណចម្រោះពណ៌នៃភ្លើងផ្សេងគ្នាបានបង្ហាញឲ្យឃើញនៅភាពបុរាណដែលមិនអាចប្រៀបផ្ទឹមបានអ្នកគ្រប់គ្រងបុរាណនៃភ្លើងផ្សេងគ្នាត្រូវបានគេប្រើដូចជាវត្ថុមានជីវិតនៅក្នុងដៃរបស់ស៊ីអរយ៉ានហើយវាក៏ផ្ទុះឡើងពុំទឹកជ្រោះត្រូវបានកាត់ពាក់កណ្ដាលម្តងទៀតហើយនៅលើបឹងនៅខាងក្រៅនៃច្រឡងនោះមានទឹកពី3ហ្វីតត្រូវបានបង្កជាហេតុនៅក្រោមភ្លើងដ៏ចម្លែកនោះទឹកដ៏ហឹង្សាបានប្រែទៅជាចំហាយទឹកភ្លាមភ្លាមដែលចែកចាយតាមច្រឡងភ្នំដែលស្ទើរតែដាច់ឆ្ងាយពីពិភពលោកតួលេខរបស់ស៊ីអរយ៉ានបានធ្លាក់ចុះបន្តិចម្តងម្តងគាត់នៅតែមិនពេញចិត្តនឹងអំណាចបែបនេះប៉ុន្តែជាមួយនឹងកម្លាំងបច្ចុប្បន្នរបស់គាត់មិនអាចបញ្ចេញថាមពលពិតរបស់ Infamatory/Sing Ruler បានទេប្រហែលជាអាចទំលុះដល់ផ្កាយពីដូចនេះដែលជាអំណាចពិតប្រាកដស៊ីអរយ៉ានអង្គុយចុះទាំងជើងទាំងសងខាងបង្កើតជាស្នាមដៃនៃការដំឡើងយកមកវិញនៅថាមពលនៃសេចក្តីសង្សឹកដែលទើបតែហួតហើយថាមពលជំនាញនោះបានប្រមូលផ្ទុំភ្លាមៗទៅកាន់ស៊ីអរយ៉ានបន្ទាប់ពីធ្វើការដំណោះអស់រយៈពេលជាច្រើនថ្ងៃវណ្ណនេះបានបន្តស៊ីអរយ៉ានដែលស្ថិតនៅកំពូលនៃដូអេមប៉ឺរ៉ាពេតកុនដាដំណាក់កាលក៏មានលោកីដែលមានស្ថិរភាពជាងមុននៅក្នុងខ្លួនរបស់គាត់ហើយឥឡូវនេះគាត់មិនអាចមានអារម្មណ៍ថាមានពណ៌អ្វីឡើយទាំងអស់កម្លាំងប្រឡឹងដ៏ខ្លាំងរបស់ស៊ីអរយ៉ានបានវាលុបជំនាញហើយប្រជាជននៃនិកាយអមតៈកំពុងស្វែងរកគាត់ដូច្នេះស៊ីអរយ៉ានត្រូវតែប្រុងប្រយ័ត្នព្រំពេចនោះភ្នែកងងឹតនិងគ្មានរលោករបស់ស៊ីអរយ៉ានស្រាប់តែបើកឡើងដោយសម្លឹងមើលទៅមុខគាត់រូបរបស់គាត់ភ្លាមៗបានដកថយភ្លាមៗប៉ុន្តែមុនពេលគាត់អាចលាក់បានតួលេខមួយបានលេចចេញជារូបរាងភ្លាមៗនៅក្នុងខ្សែបន្ទាត់នៃទិដ្ឋភាពរបស់ស៊ីអរយ៉ាននោះស៊ីអរយ៉ានបានឃើញរូបនោះប្រែជាត្រចាក់មនុស្សមកពីត្រកូលស៊ីអរគាត់ធ្លាប់ស្គាល់ច្បាស់អំពីក្លិននៃការសម្លាប់រង្គាលនេះហើយគាត់ច្បាស់ណាស់ថានេះគឺជាក្លិនដ៏សាហាវដែលគាត់មានអារម្មណ៍បន្ទាប់ពីការដំឡើងលើកដំបូងរបស់គាត់ស៊ីអរយ៉ានទីបំផុតខ្ញុំបានរកឃើញអ្នកហើយខ្ញុំមានរឿងចង់ពិភាក្សាជាមួយអ្នកខ្ញុំជាស៊ីអរយ៉ងមកពីគ្រួសារស៊ីអរយុវជននោះស្រែកដាក់ស៊ីអរយ៉ានក្នុងគោលបំណងស៊ីអរយ៉ងហេខ្ញុំមានរឿងចង់ពិភាក្សាវាស្ដាប់ទៅពិតជាល្អណាស់ខ្ញុំមិនដឹងថាត្រូវធ្វើអ្វីជាមួយក្មេងទេស៊ីអរយ៉ានមិនត្រចះសួរដោយមិនដឹងខ្លួនស៊ីអរយ៉ានមានអារម្មណ៍ពីធម្មជានៃភាដកមករកគាត់ពីស៊ីអរយ៉ងហាខ្ញុំបានឮថាបងប្រុសស៊ីអរយ៉ានគឺជាមនុស្សពូកែទីមួយក្នុងត្រកូលខ្ញុំគ្មានអ្វីត្រូវធ្វើទេដូច្នេះខ្ញុំបានធ្វើដំណើរពិសេសមួយដើម្បីសុំដំបូន្មានពីបងប្រុសស៊ីអរយ៉ានផ្សាយហើយនិយាយថាគាត់មានធំផ្កាយពីដោយអំណាចរបស់អធិរាជការសម្រាប់ស៊ីអរយ៉ានប្រៀបដូចជាខំស្រមោចឲ្យស្លាប់មិនសងហេតុសងផលស៊ីអរយ៉ានស្រាប់តែស្រប់ទឹកមាត់យ៉ាងត្រជាក់ស៊ីអរយ៉ានច្បាស់ណាស់អំពីអ្វីដែលស៊ីអរយ៉ងចង់ធ្វើទេពកោសលដំណោះដែលគាត់បានបង្ហាញច្បាស់ជាប៉ះពាល់ដល់សិស្សដែលបានទទួលការបណ្ដុះបណ្ដាលក្នុងត្រកូលពីមុនហើយស៊ីអរយ៉ងគឺជាមនុស្សម្នាក់ក្នុងចំណោមពួកគេបើចង់វាយក៏វាយបានមិនក៏និយាយស្អាតម្លេះគ្រាន់តែគំនិតឯងកុំគិតថាអត់ដឹងមិនអីទេក្មេងប្រុសវាពិតជាចិត្តល្អវាជាការល្អដែលដឹងខ្ញុំនឹងយកជីវិតរបស់អ្នកនៅថ្ងៃនេះសូមមើលថាតើអ្នកមានមោទនភាពប៉ុណ្ណាស៊ីអរយ៉ងទឹកមុខធ្លាក់ចុះស៊ីអរយ៉ានមិនមានការភ័យខ្លាចអ្វីទាំងអស់សម្រាប់ស៊ីអរយ៉ងតែម្នាក់ឯងស៊ីអរយ៉ានដែលទឹកតែរៀនពីការផ្ទុះអន្តរភ្លើងមានទំនុកចិត្តថាគាត់នៅតែអាចដោះស្រាយវាបានប៉ុន្តែនៅពេល
Nhi srap tae mien tu lek chi chran ban lech lang neu chum wing kot do chi puok ke chi chun chit Iraq manus bai sach nikai akrok. Suos day si ao yong nea pat chi ban khop khat chi mui nikai akrok dam bai thua bap khnyom men te. Som non nai trakol si ao. Ngay ni khnyom si ao yan nang som lap trakol si ao tu chi yang na ko doi si ao yan dang khnong chit tha chi mui si ao yong tae mne aang ao ka nai ka chne robot kot mien tạch tui na hai ai lơ ni mien manus mok pi di mong ka stan phiep robot kot nơ pe ni kư mien kru thana klang na hai kham. Khnyom klai nea khmien samatha phiep bap ni. Tự si ao yong srai klim klim hai manus mok pi nikai amata ban mok chung khni klim klim hai lom pot si ao yan nơ pe ni nơ ka dao phnom thien mo samachak nei nikai yi mo kan tae chran lang lang ban mok tu tu dam nang ni chi muay nang poramin tha si ao yan trau ban lom pot no sa kha krong yi mo teang mul ban chol mok yang peng tum hang man yu pon man chu phnom demon heavenly mountain los niem sngat ban prai khlai tu. Chi hăng xa tiếng srong trở lông phnom đại trâu bán bấm phlư đói phần lưu thang ngay đầm bốn hạ đô chi ạp ô nơi bê ni phnom vây xa chan xua ca phì ạ tay tật ca ni bê ni sân tay sầm bồ tờ đói sạch chồng lái hai mần úp khlang mần hiên nơi phnom vía lưu bê tê phần tay thang ngay ni vía lược lén môi bây xa khlang khlang tiếng nô chi ba chi miên bảnh nhá khla hai chi chùm rượt đó xóm hạt phò phnom ca sọc sinh ạ phần tay có miên sạch chồng lái đá miên lửa bật cò. Bôi chấm nguồn đại lẹ khuôn nơi khnông prey đòi xìm sngạt đòi rung chăm ở các đám bay bỏ bánh nâng xâm lạp ẩm nai rồi bỏ một nụ tài cao hồi chấm nguồn ca plak tố phim phim ban thơ ở si hò gián nhạc ảo si hò gián cổ lệch mơ chùm vinh gọt đăng thà sàn phía bạch chục bọn mình men chỉ với đại gọt ai đọc sài ban tế phụ kê mộc tông mùi mùi hai phụ kê sạch khnông sàn phía mình chú bà lọt bí hạc bay đô chì phụ kê trời tài khật khom đám bay. Mơ tha ta phụ kê ách bằng bài bàn đài rư tế kron tay bê đài rút rô bọc xì hò gián hiếp nâng khá ti chân chiến nơi khăn ông đáy rô bọc gọt miên bảo tế cam giang khlang. Chúng phục tí học sạc bây, bá tí bánh cho sọc rộp bọc ả rẹp bún, nơi bê ní nơi khăn ông vọt dì chân vọt spirit bà gồ đá khăn ông sọt tọc chùm rảnh cho rụp xùm nát đài sọt điếng nâng lông dì hát đồ chìa đăng bí cừu thân ác rộp bọc xì ở nhán hai thân ác bò mì rộp bọc gọt sạp tài phư lăng xì ở nhán đài chìa ở bốc rộp bọc gọt bàn nì dì tha ta thơ đô chùm tích đàm bây ai nửa nét chư chập sọc rộ chép mùi bùn lư robot si ho yan hai pun lue po mi provide 103 ban lech chen mok pi lue chralong phnom pun lue po mi ban kat tam akas hai ban mon lue samleng mon lue lang yang santhau thamapol chumveng pun lue po mi hak do chi hangsa sat pi hana dai bombap han dai ban mon lue lang pen chralong phnom hai an tak neu kram tak chru trou ban angruon da chu tak dai mien kampu roap 100 feet ptai khang lue po peng doy ko lon po mi do chi sat tevakatha neu lue mek pi lue chralong phnom bon toap pi srok dan lai ka pi lue mon hai ban hat khnom pom os roya pe yu baek ni kamlang robos long yi mien phiep prasa lang doy lok phlos ai lue ni som bai tae neu khnom đồng nạc cao cả đàn nơi đô em bơ rơ môi đuông đôi mà ngục cỏ đòi khá nhóm khai vì mình men chế cụ bạc côn rồi bỏ lòng dì cờ lệch mơ tờ nít miệng đó chơi tèm phạm bốn nơi lơ cầm bốn cơ bà rồi bỏ cọt đô chia sát tê vẹt xì hò giống khá nhạc áo phim phim xì hò gián miên nít miên nít hai cọt đang đòi thoa mà chia bần tay cọt mần bàn rọc khớ nít miệng đó chơi tèm phạm bốn nốt tê bì môn cất tha nếp cô loan miệng phạm bốn lai lòng mần mền nơ. Khang si ở yán tê bồn tay vây đè nực xe màn mần đò nốt sạp tay lịch mục gọt phim phim lông dì bàn cổ hâm bà chông mục nâng si ở yông đài hiếp nâng bì bà hà si ở yán hai cổ hâm chân tự si ở yán có khnhạp áo yán khlang nơi bề ní gọt mần nực xe màn tha nơi bề ní lông dì bật chỉ chân mục đòi khuôn ánh hai xe nam nhỏ nhóm lịch lang nơi trông mọt rộp bọt gọt bề gọt xâm lắng mơ tự si ở yán đài bếp đô chia sạp đò tê bệp hiệp. Manus ngay nikai amata đai miên vật tầm miên xâm lắng mơ ca lịch chanh phim phim rộp bó nếp cô loan hai tập mộc phục bình đòi ca phai khlạch giang na mình si ở yông cư chìa cầm lãng rộp bó đô em bơ rộp cái bì hai gọt bàn chìa sát sva giang chạp rộ hạt ẩm nát nây ninh profound gold thunder dragon ní cư nơ tài xa nơ lai nơ bê ní cư khu chiên đồng nạc ca đà nây manus lúc đô em bơ rộp bình tích tơ tiết bì khlang chiên bình tích nhầm.
ស្ងប់ស្ងាត់ក្នុងចិត្តសាច់ចំអកនឹងដៃរបស់ខ្ញុំការបង្វល់មួយបាញ់ដីលំពេងមាសនៅក្នុងដៃរបស់ស៊ីអយ៉ងបានផ្ទុះឡើងភ្លាមៗជាមួយនឹងសំឡេងបន្លឺឡើងខ្លងយីបានដឹងថាស៊ីអយ៉ងដែលជាតារាពីដួងដូនេះមិនមែនជាអ្វីដែលគាត់អាចទប់ទល់បានប៉ុន្តែគាត់មិនមានការភ័យខ្លាចអ្វីឡើយផ្ទុយទៅវិញគាត់បានបង្កើនល្បឿនហើយលោតសំដៅទៅរកស៊ីអយ៉ងខ្លងយីចូលយើងឡើងជាមួយគ្នាហើយរកឱកាសចាក់ចេញឲ្យបានឆាប់បុំស៊ីអយ៉ានចាប់បានដៃរបស់គាត់ហើយអ្នកគ្រប់គ្រងបុរាណនៃភ្លើងរអកាលបានភ្លឺឡើងដោយបោះជំហានលើដីយ៉ាងខ្លាំងកម្លាំងខូបខើបានអង្រួនដីដោយផ្ទាល់នៅស្នាមព្រៃជាច្រើនកូនប្រុសថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកឲ្យច្បាស់ថាតើអំណាចរបស់ផ្កាយពីដូននេះគឺជាអ្វីស៊ីអយ៉ងសាច់ចំអកលំពេងមាសនៅក្នុងដៃរបស់គាត់ឈរនៅលើអាកាសហើយបន្តមកគាត់បានចាប់ដៃធំរបស់គាត់ហើយមានកម្លាំងខ្លាំងខុសពីធម្មតាដូគីបានផ្ទុះឡើងដោយផ្ទាល់ទៅក្នុងជួរដប់ជើងការចាប់ដៃពីប្រយុទ្ធដល់ធំបានបែកខ្យល់ហើយវាទៅលើស៊ីអញ្ញាខាងក្រោមកណ្ដាប់ដៃយកផ្ទះកំភ្លៀងចុះមកដូចភ្នំធ្លាក់ចុះមកសំលេងសូរសៀងបន្តបន្លឺឡើងស្លឹកឈើងាប់នៅលើដីរង្គើជាម្សៅភ្លាមៗអំណាចរបស់តារាទាំងពីរដួងដូអេមប៉ឺរមានឥទ្ធិពលខ្លាំងសូម្បីតែជំរឿននៃភ្នំទៀនមូក៏ប្រកាសជាអាចទៅដល់វាបានដែរនៅក្នុងកម្លាំងរបស់ពួកគេនៅតែដូចឈូងសមុទ្រ5ប្រជាជននៃនិកាយអ៊ីម៉ូឃើញថាអ្នកទាំងពីរកំពុងប្រយុទ្ធគ្នាក៏នាំគ្នាលាក់ខ្លួនពីចម្ងាយស៊ីអយ៉ានថ្ងៃនេះក្រៅពីសាច់ក្តីស្លាប់គ្មានផ្លូវណាផ្សេងសម្រាប់ឯងទេការស្លាប់របស់អ្នកនឹងមិនត្រូវបានរកឃើញឡើយប្រកូនតែខ្ញុំនឹងរចនាអ្នកឲ្យត្រូវសិតចម្លែកសម្រាប់ហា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 ស៊ីអយ៉ងជាមួយនឹងទឹកមុខដ៏កាចសាហាវប្រលោកនៃលំពេងនៅក្នុងដៃរបស់គាត់លំពេងមានដ៏ធំត្រូវបានបង្រួមនៅលើអាកាសជុំវិញលំពេងមានដ៏ធំនោះអន្តរភ្លើងពណ៌មានរាប់មិនអស់បានឆាបឆេះហើយកម្លាំងរបស់វាប្រៀបដូចជាជំនាញប្រយុទ្ធដែលលើឋានសួគ៌កំភ្លើងទុយអធិរាជមាសបុំនៅលើមេពន្លឺពណ៌មាសដ៏ភ្លឺចែងចាំងមួយរំពេចបានคล้ายជាពន្លឺពណ៌មាសមួយមើលក្របហើយបន្លឺឡើងហើយបន្លឺឡើងដូចជាផ្កលាន់ហើយសាយភាយទៅលើមេពន្លឺពណ៌មាសបានគ្របដល់តបរាងកាយទាំងមូលរបស់ស៊ីអយ៉ានក្នុងចម្ងាយ10ហ្វីតហើយគ្មានវិធីណាអាចគេចពីវាបានទេភ្លាមៗនោះស៊ីអយ៉ានបានរឹតបន្តឹងអ្នកគ្រប់គ្រងបុរាណរបស់យីហួហេងនៅក្នុងដៃរបស់គាត់លីងកំជ្រួចជីអនឡងមុតស្រួយដែលមានចំណុចខ្លាំងនៅលើលំពេងមាសពិតជាបានបន្ថយល្បឿនរបស់វាព្រឺព្រួចអ្នកគ្រប់គ្រងបុរាណដ៏អកលនៃភ្លើងផ្សេងគ្នាបានទប់ទល់នឹងអ្នកគ្រប់គ្រងមាសហើយកម្លាំងដ៏គួរឲ្យភ័យខ្លាចបានធ្លាក់ចុះមកនៅពេលនេះពីលើអ្នកគ្រប់គ្រងបុរាណដ៏អកលនៃភ្លើងផ្សេងគ្នាភ្លើងចម្លែកចម្រោះពណ៌ក៏បានឆាបឆេះយ៉ាងលឿនហើយពន្លឺចម្រោះពណ៌បានពេញអ្នកគ្រប់គ្រងដោះស្រាយយ៉ាងឆាប់រហ័សអំណាចដែលមកពីសំណឹកឡុងយីក៏ក្រហមដាក់ស៊ីអយ៉ងយ៉ាងប្រញាប់ស៊ីអយ៉ងសាច់ចំអកហើយក្រវីបាតដៃស្រាលស្រាលអង្រួនរាងកាយដ៏ធំរបស់ឡុងយីឲ្យក្រឡាប់ចុះមកមាត្រដ្ឋានមាសមួយត្រូវបានបាញ់ទម្លាក់ហើយឈាមក៏ហូរចេញពីរាងកាយរបស់ឡុងយីភ្លាមភ្លាមដែរប៉ុន្តែលោកឡុងយីដែលគ្រាន់តែហោះចេញហាក់ដូចជាមិនអីទេនៀបភ្ញាក់ផ្អើលហើយក្រហមដាក់ស៊ីអយ៉ងម្តងទៀតឡុងយីអស់សង្ឃឹមឡុងយីស៊ីអយ៉ានសម្លឹងមើលទៅឡុងយីដែលរងរបួសបន្ទាប់ពីត្រូវស៊ីអយ៉ងវាយហើយទឹកមុខរបស់គាត់កាន់តែខឹងអ្នកគ្រប់គ្រងបុរាណនៃភ្លើងចម្លែកនៅក្នុងដៃរបស់គាត់ស្រាប់តែคล้ายទៅជាធំ100សាំងហើយធម្មពលជំនាញភ្លាមៗក៏មិនធម្មតាដែរពិតជាចលនាខ្លាំងមែនស៊ីអយ៉ានពិតជាអាចបង្កឲ្យមានការផ្លាស់ប្ដូរធម្មពលបែបនេះនេះជាជំនាញប្រយុទ្ធរបស់ថ្នាក់យីក្មេងនេះមិននឹកស្មានថាទីបញ្ជាការនឹងឈប់ធ្វើអ្វីដើម្បីចាប់ក្មេងនេះតែជំនាញប្រយុទ្ធរបស់ថ្នាក់យីទោះជាយ៉ាងណាក៏ដោយកម្លាំងរបស់ក្មេងនេះគឺខ្សោយពេកគាត់គ្រាន់តែនៅក្នុងដំណាក់កាលកាដាលនៃវ៉នស្តាដូអេមប៉ឺរប៉ុណ្ណោះគាត់មិនអាចបញ្ចេញធម៌ពលដ៏ខ្លាំងក្លានៃជំនាញប្រយុទ្ធលំដាប់ដែលមិនបានរំពឹងទុកតតែសោះគាត់មិនអាចជាគូប្រកួតរបស់ស៊ីអយ៉ងបានទេបាទយើងសប្បាយចិត្តពេលមើលការប្រកួតហាហាប្រឡេកមើលធម្មពលនៃស្ថានសួគ៌នឹងផែនដីដែលបង្រួមយ៉ាងរហ័សលើអ្នកគ្រប់គ្រងដ៏ធំនៅក្នុងដៃរបស់ស៊ីអយ៉ានៅក្នុងច្រឡងភ្នំមានសម្លេងខ្សឹបខ្សឹបជាច្រើនពីពួកសិស្សនៃនិកាយអមតៈ PSP ទៀតចេញហើយសូមបោះឆ្នោតគ្រប់គ្រងផងសូមអរគុណ
ចំពោះទី64ការបើកទីបញ្ចុះសពរបស់អារ្យ5អ្នកកាប់អន្តាតភ្លើងនៅក្រោមក្រសែភ្នែករាប់មិនអស់ស៊ីអូយ៉ានស្រែកដោយសំឡេងត្រជាក់ហើយអ្នកគ្រប់គ្រងភ្លើងដ៏អកលបៈបុរាណនៅក្នុងដៃរបស់គាត់កាន់ការបង្ខិតបង្ខំពិសេសមួយហើយវាក៏បបបោពេញមេឃអ្នកគ្រប់គ្រងបុរាណនៃភ្លើងចម្លែកដែលផ្លាស់ទៅដូចជាកំអែក្នុងភ្លើងបញ្ចេញសីតុណ្ហភាពដ៏គួរឲ្យភ័យខ្លាចហើយខ្យល់អាកាសជុំវិញក៏ត្រូវបានចំហុយបង្កើតជាសំឡេងលុយលុយដើម្បីឲ្យមានក្លិនដ៏គួរឲ្យភ័យខ្លាចបែបនេះប្រសិនបើស៊ីអយ៉ងត្រូវបានជំនួសដោយពួកគេខ្ញុំខ្លាចបើគេចោះទៅមួយជើងនោះនឹងលែងមានចង្កទៀតហើយដៃរបស់ស៊ីអយ៉ានបានផ្លាស់ប្ដូរយ៉ាងឆាប់រហ័សជំហានរបស់គាត់បានបោះជំហានទៅមុខយ៉ាងខ្លាំងហើយធម្មពលដែលនៅជំនាញគឺដូចជាវត្តទាំងអស់ហូរចូលទៅក្នុងអ្នកគ្រប់គ្រងបុរាណនៃភ្លើងផ្សេងគ្នាពុំមិនទាន់បានឈប់ទេនៅពេលនេះក៏មានសម្លេងឧទានឡើងនៅជំនវិញខ្លួននៅពេលនេះស៊ីអូយ៉ានកំពុងតែវាលោកយ៉ាងអស់សង្ឃឹមហើយក្លិនដ៏គួរឲ្យភ័យខ្លាចក៏បោះចេញមកក្រៅស៊ីអូយ៉ុងវាមិនងាយស្រួលទេក្នុងការសម្លាប់ខ្ញុំត្រូវបានគេវាចំចំហមួយរំពេចហើយខ្យល់ដង្ហើមដ៏គួរឲ្យភ័យខ្លាចនឹងក្តៅក្រហាយពេញច្រឡងភ្នំមេតបយ៉ាក់និងលំពេងមានបានបុកគ្នាម្តងទៀតហើយស្ថានសួគ៌នឹងផែនដីហាក់ស្មុគស្ងាត់ក្នុងគ្រានោះស្រាប់តែមានភ្លឺសង្ឃារាដែលមិនអាចបរិយាយបានស្រាប់តែបបោកមកលើច្រឡងភ្នំម្តងទៀតដើមឈើទាំងអស់ក្នុងច្រឡងភ្នំភ្លាមៗនោះត្រូវរលត់ទៅវិញទៅជាម្សៅដោយកម្លាំងដែលមើលមិនឃើញចេញពីខ្យល់ស្តាងដីជំនាញត្រូវបានប្រែជាដោយធម្មពលដ៏ខ្លាំងក្លានេះហើយទឹកជ្រោះដ៏ធំក៏ត្រូវបានបំបែកដោយធម្មពលបបោផងដែលច្រឡងភ្នំមានភាពរញ៉េរញ៉ៃហើយតួលេខរាប់មិនអស់បានដល់ថយភ្លាមៗភ្នែកភ័យខ្លាចជាខ្លាំងសម្លឹងមើលការប៉ះពាល់ផែនដីនៅលើអាកាសបកហើយសិស្សជាច្រើននៃនិកាយអមតៈដែលនៅជិតនោះស្រាប់តែតក់ស្លុតហើយរត់ចេញមកក្រៅហូរឈាមពេញមាត់មិនដឹងថាពួកគេនៅរស់ឬស្លាប់នោះទេឡុងយីរត់ទៅមេឃទាំងមូលស្មុគស្ងាត់យ៉ាងត្រជាក់ប៉ុន្តែស៊ីអូយ៉ានខាងក្រោមដោយមិនស្ទាក់ស្ទើរស្រាប់តែងាកមកក្រោយដានចុងក្រោយនៃការប្រយុទ្ធជាមួយគីនៅក្នុងខ្លួនរបស់គាត់បានផ្ទុះឡើងភ្លាមៗហើយរូបរាងរាងកាយរបស់គាត់ក៏ប្រែទៅជាស្រមោលខ្មៅស្រពេចស្រពិលហើយប្រញាប់ឆ្ពោះទៅរកផ្នែកខាងក្នុងនៃជួរភ្នំឌីមុនដូចជាការអស់សង្ឃឹមឡុងយីយល់រងទូនីដល់ធំហើយប្រញាប់ប្រញាល់ទៅរកស៊ីហយ៉ានដោយផ្ទាល់រុញស៊ីហយ៉ានដែលការប្រយុទ្ធរបស់គីអស់កម្លាំងពីលើក្បាលហើយប្រញាប់ឆ្ពោះទៅខាងក្នុងនៃភ្នំទៀនមូលស៊ីហយ៉ងការសងសឹកថ្ងៃនេះស៊ីហយ៉ានបានសរសេរចុះហើយអ្នកនឹងសងវាវិញ100ដងនៅថ្ងៃអនាគតនិកាយអមតៈខ្ញុំនឹងកាន់កាប់សម្បុករបស់អ្នកមិនយូរមិនឆាប់ស៊ីហយ៉ានឈោពីលើផតងាកមកហើយស្រែកខ្លាំងៗការផ្លាស់ប្ដូរក្នុងពេលនោះលឿនពេកស៊ីហយ៉ងមិនមានពេលវេលាដើម្បីប្រតិកម្មទេហើយនៅពេលដែលគាត់បានជាសះស្បើយពីផលប៉ះពាល់នេះពេលនេះស៊ីហយ៉ាននិងឡុងយីបានរួចផតពីការឡំព័ទ្ធមកស៊ីអយ៉ងស្រែកទៅកាន់ប្រជាជននៃនិកាយអមតៈដោយទឹកមុខក្រៀមក្រំបងមនុស្សហាក់បីដូចជាស្តាប់បង្គាប់ខ្លាំងណាស់មិនហ៊ានបង្ហាញមុខបន្តិចឡើយហើយក៏ដេញតាមយ៉ាងលឿនតាមទឹកដែលស៊ីអយ៉ានបានវាចេញចំពោះទី65ការបើកទីបញ្ចុះសពរបស់អារ្យ6ព្រះត្រីបានគ្របដណ្ដប់លើជួរភ្នំវៃសាចដល់ធំហើយពន្លឺព្រះច័ន្ទដ៏ត្រជាក់បានធ្លាក់ចុះមកគ្របដណ្ដប់លើជួរភ្នំជាមួយនឹងស្រទាប់ស្តាងនៃមេរៈបងរំដែលពិតជាមានសន្តិភាពនិងស្មុគស្ងាត់មិនធម្មតាសោយហោការប៉ះនៃពន្លឺពណ៌មាសត្រូវបានលីឡំជាមួយនឹងសំឡេងនៃសូរស័ព្ទដែលកំពុងបក់បោកឆ្ពោះទៅជម្រៅនៃព្រៃគ្មានទីបញ្ចប់ហើយនៅពីក្រោយពួកវាគឺជាសមាជិកនៃនិកាយអមតៈស៊ីហយ៉ានបានរកឃើញថាសមាជិកនៃនិកាយអមតៈមានព័ត៌មានច្រើនជាងគាត់កាលពីដំបូងសំណាងល្អឡងយីមានរឿងលឿនណាស់ហើយស៊ីហយ៉ានបានរកឃើញថាស៊ីហយ៉ងមិនត្រូវបានដេញតាមគាត់ទេគាត់ប្រហែលជារងរបួសក្នុងសមរភូមិឥឡូវនេះនៅលើមេឃដ៏ស្មុគស្ងាត់ស្រាប់តែមានសំឡេងខ្យល់បក់បោកមកភ្លាមៗដែលធ្វើឲ្យមានការចាប់អារម្មណ៍ពីសត្វចម្លែកមួយចំនួននៅលើភ្នំស៊ីអូយ៉ានមុខក្បាលបន្តិចពេលគាត់ក្រឡេកមើលទៅក្រុមយីឌីមុនដែលកំពុងដេញតាមគាត់ប្រសិនបើគាត់ត្រូវបានគេដេញបែបនេះវាពិតជាលំបាកណាស់ក្នុងការកិច្ចចេញពេលដែលស៊ីអូយ៉ានកំពុងតែគិតចង់ចេញស្រាប់តែសំឡេងរបស់ឡោសានបន្លឺឡើងពីសង្វៀនទទួលរបស់គាត់ថាទោះបីជារោគមិនឃើញសម្ភារៈអសុទ្ធចុងក្រោយក៏ដោយក៏ខ្ញុំមិនអាចថែរក្សាបានច្រើនដែរប្រញាប់ឡើងចូលទៅក្នុងទីបញ្ចុះសពឌីមុនដូមេនសាន់ឡូគីងនិយាយដោយទន់ភ្លន់គាត់ក៏ហាក់ដូចជាមានអារម្មណ៍ថាមានស្ថានភាពធ្ងន់ធ្ងរទីបញ្ចុះសពរបស់អារ្យស៊ីអូយ៉ានឧទានឡើងដោយភ្នាក់ផ្អើលស៊ីអូយ៉ានមិនបានរកឃើញថាច្រកចូលទៅទីបញ្ចុះសពរបស់អារ្យនៅទីណាទេនៅពេលនេះខ្មោចមួយបានបង្ហាញខ្លួននៅក្បែរស៊ីអូយ៉ានហើយវាគឺជាអូលសាន់អូលសាន់
ដោយឃើញរូបរាងរបស់អូសាននិងស៊ីហយ៉ានភ្លាមភ្លាមនោះស៊ីហយ៉ានមិនដែលដឹងថាអូសាននៅតែអាចចេញពីប៉មបានទេដើមឡើយគាត់គិតថាគាត់អាចត្រឹមតែនៅខាងក្នុងប៉មប៉ុណ្ណោះចាស់សានញញឹមសំទោសគ្មានផ្លូវទេប្រសិនបើវាមិនមែនជាច្បាប់នៅក្នុងប៉មខ្ញុំនិងតែមនុស្សទាំងនេះឲ្យស្លាប់ចំនួនអ្នកទុកឲ្យឡងយីឈប់ស៊ីហយ៉ានក្រឡេកភ្នែកទៅអូសានគាត់ដឹងថាអូសានមានកម្លាំងខ្លាំងប៉ុន្តែគាត់មិនអាចធ្វើចលនាបានទេស៊ីហយ៉ានតែកំភ្លៀងឡងយីហើយអ្នកដល់ធំបានឈប់នៅលើមេឃពីលើភ្នំទៀនមូនៅពេលនេះស៊ីហយ៉ានបានទៅដល់ជម្រៅនៃភ្នំទៀនមូហើយសម្លឹងមើលតួលេខរាប់សិបអ្នកដែលកំពុងដេញតាមពួកគេដោយរលកបន្តិចបានដៃរនាងដែលមើលមិនឃើញស្រាប់តែលេចចេញមកនៅចំពោះមុខពួកគេអ្នកដែលប្រញាប់ប្រញាល់ទៅលើត្រូវបានគោះដោយរបាំងដ៏មានឥទ្ធិពលនេះហើយការបញ្ចេញមតិរបស់ពួកគេបានប្រែប្រួលហើយពួកគេមិនដឹងថាមានអ្វីរារាំងពួកគេនោះទេគេបានរកឃើញថាមានបុរសចំណាស់ម្នាក់នៅក្បែរស៊ីហយ៉ាននៅពេលខ្លះស៊ីហយ៉ានងាកក្បាលទៅមើលមនុស្សដែលត្រូវបានរារាំងពីចម្ងាយរាប់សិបម៉ែត្រក៏ភ្ញាក់ផ្អើលហើយញញឹមភ្លាមភ្លាមមិនអីទេតោះបាក់ផ្លូវទៅកាន់ទីបញ្ចុះសពឌីមុនដូមេនសេមេធរីអូសាននិយាយទាំងញញឹមជាមួយនឹងពន្លឺដ៏រន្ធត់មួយវត្តស៊ីចិនWhat Spirit Pagoda បានលេចឡើងនៅលើបាតដៃរបស់ San Lao See Ho Yan មកក្បាលហើយបន្ទាប់មកដៃអាវរបស់ San Lao បានក្រវី What See Chen What Spirit Pagoda នៅក្នុងដៃរបស់គាត់ត្រូវបានជួកាដាអាកាសហើយសំឡេងក្រហឹមបានផ្ទុះឡើងហាក់ដូចជាគាត់កំពុងហៅអ្វីមួយក្រោមក្រសែភ្នែករាប់មិនអស់ដៃក្រោមជើងរបស់គាត់ចាប់តាមញាត់ហាក់ដូចជាថាជួភ្នំ Demon Heavenly Demon ទាំងមូលញាត់ដោយសារតែរឿងនេះស៊ីហយ៉ានសម្លឹងមើលជួភ្នំឌីមុនហ៊ីវេនលីដររលាក់ដោយការភ្ញាក់ផ្អើលភ្លឹកនេះសត្វចម្លែកជាច្រើននៅលើភ្នំទៀនមូមានអារម្មណ៍តក់ស្លុតចម្លែកនេះហើយពួកវាបានក្រហមយ៉ាងខ្លាំងហើយបន្ទាប់មកបានប្រញាប់ប្រញាល់ទៅកាន់ផ្នែកដ៏ជ្រៅនៃភ្នំទៀនមូជំពូកទី66ការបើកទីបញ្ចុះសពអរិយ7មួយសន្ទុះក្រោយមកដោយមានសម្លេងរញ៉េរញ៉ៃជ្វាថ្មដល់ធំមួយបានបែកចេញពីដីហើយងើកឡើងបន្តិចម្តងម្តងពីដីជ្វាថ្មដល់ធំត្រូវបានគ្របដណ្ដប់ដោយលំនាំចម្លែកនិងបញ្ចេញពន្លឺដល់ចម្លែកមួយផ្សៃគេនឹងវាខូចហើយឆាប់ទៅសងអ្នកពាក់មីដោយឃើញរូបរាងទ្វារថ្មនេះអមតៈដែលនៅជំនវិញនោះផ្ទុះឡើងភ្លាមភ្លាមទ្វារថ្មបានងើកឡើងបន្តិចម្តងម្តងហើយមនុស្សមួយចំនួនដែលមានភ្នែកកាចសាហាវអាចឃើញថាទ្វារថ្មនេះត្រូវតែជាប្រភេទប្រាសាទបាក់បែកហើយប្រាសាទនៅទ្វីបដូនីមានទ្រព្យសម្បត្តិដ៏អស្ចារ្យកុំបារម្ភអីសូម្បីតែបុព្វការីរបស់អ្នកក៏មិនអាចទម្លុះរនាំងដែលអញបោះចោលបានដែលទុកឲ្យគេរៀបចំខ្លួនចូលទៅប្រាសាទនេះនឹងមានប្រយោជន៍ច្រើនចំពោះអ្នកចូលចាំថាខ្ញុំនឹងចាត់វិធានការបានលុត្រាតែជីវិតរបស់អ្នកគង់នៅស្ទេប្រយ័ត្នខ្លួនផងបើខ្ញុំធ្វើចលនាវគ្គបន្តបណ្ដាលនេះក៏នឹងចប់ដែរអូសាននិយាយទៅកាន់ស៊ីហយ៉ានយ៉ាងស្រទន់ស៊ីហយ៉ានមកក្បាលហើយជាមួយនឹងការធានារបស់អូសានគាត់បានធូរស្រាលច្រើនខណៈពេលដែលស៊ីហយ៉ាននិងសានឡោកំពុងនិយាយគ្នាសាត់រត់លើស៊ីមិនកាន់តែខ្សោយទៅប្រហែល10នាទីក្រោយមកអសរបុរាណចុងក្រោយបានរលាយបាត់ទាំងស្រុងនៅពេលដែលរណ្ដៅបុរាណចុងក្រោយបានរលាយបាត់ទ្វារថ្មដល់ធំស្រាប់តែញ័រយ៉ាងខ្លាំងហើយធម្មពលដ៏អស្ចារ្យបានផ្ទុះចេញពីខ្លោងទ្វារថ្មហើយទីបំផុតក៏នៅជាប់នឹងផ្ទៃនៃខ្លោងទ្វារថ្មគួរចិត្តជាគូនបានបបោហើយកម្លាំងបឋមនៃពិភពលោកនេះត្រូវបានទាញដោយផ្ទាល់ដោយការបើកដ៏ខុសខើនៅចុងបញ្ចប់នៃជាគូនមានពពិញទៅដោយភាពងងឹតនិងត្រជាក់ដែលផ្ទាល់ឲ្យមនុស្សនៅអារម្មណ៍អាកំបាំងបំផុតទ្វារនៃទីបញ្ចុះសពឌីមុនដូមេនសេមេធរីបើកហើយឡងយីត្រឡប់ទៅប៉ងវិញសាន់ចាននិយាយរួចសម្លឹងមើលទៅឡងយីឡងយីប្រែទៅជាក្មេងប្រុសម្នាក់សម្លឹងមើលស៊ីហយ៉ានដោយផ្នែកពណ៌មានមុខក្បាលប្រែទៅជាកាំរស្មីពន្លឺហើយចូលទៅក្នុងវត្តស៊ីចិនវត្តស្ពីរីតដែលបាក់តោះទៅដល់ពេលយើងទៅហើយនៅពេលដែលគាត់ចូលទៅក្នុងប្រភពធម្មពលស៊ីអញ្ញានអាចមានអារម្មណ៍យ៉ាងច្បាស់ថាកម្លាំងដ៏គួរឲ្យស្អប់ខ្ពើមមួយកំពុងមកជាមួយនឹងរលកនៃបាតដៃរបស់អូសានពន្លឺភ្លឺបានលេចឡើងលើផ្ទៃរាងកាយរបស់ស៊ីអញ្ញានហើយកម្លាំងដៃគួរឲ្យស្អប់ខ្ពើមបានរលាយបាត់ភ្លាមកម្លាំងវាលុកប្រភេទនេះមិនទុនខ្សោយទេប៉ុន្តែបន្ទាប់ពីការប៉ាន់ស្មានរបស់ស៊ីហយ៉ានយ៉ាងហោចណាស់មនុស្សម្នាក់ត្រូវតែមានធម្មពលរបស់ដូនីផ្កាយពីដើម្បីអាចទប់ទល់នឹងកម្លាំងនៃការច្រានចោលដោយស្ទែស្ទើរហើយចូលនេះច្បាស់ជាពិបាកបន្តិចសម្រាប់ស៊ីហយ៉ានប៉ុន្តែជាសំណាងល្អដោយមានជំនួយពីអូសានកម្លាំងដែលច្រណែនត្រូវបានរលាយបាត់យ៉ាងងាយដោយគ្មានកម្លាំងតបតទេល្បឿនរបស់ស៊ីហយ៉ានស្រាប់តែលោតឡើងយ៉ាងខ្លាំងដែលអនុញ្ញាតឲ្យគាត់ត្រូវបានទាញចូលដោយកម្លាំងទាញក្នុងធម្មពលខ្យល់ប៉ុន្មាននាទីក្រោយមកនៅពីមុខភាពងងឹតរុនពន្លឺមួយបានលេចចេញមកស៊ីហយ៉ានបានរត់បំរះហើយហោះចូលដោយផ្ទាល់ពីរុនពន្លឺ
ំពូកទី67វីរៈបុរសកំពុងកានឡើង1នេះគឺជាទឹកដីដ៏ធំល្វឹងល្វើយស្ងាត់ជ្រងំនិងស្ងាត់ជ្រងំទីធ្លាបុរាណមួយបានជ្រាបចូលទៅក្នុងដីទីធ្លាទាំងមូលពោពេញដោយក្លិននៃភាពឯកាធម្មពលឈាមនេះពិតជាបានបំផ្លាញស៊ីអូយ៉ានបណ្ដាលឲ្យមានរបួសជាច្រើននៅលើរាងកាយរបស់ស៊ីអូយ៉ានរូបរបស់ស៊ីអូយ៉ានបានចុះពីលើមីក្រូលេខមើលទីលំហដ៏ធំល្វឹងល្វើយដែលមើលមិនឃើញបេះដូងរបស់គាត់ពោពេញដោយភាពតក់ស្លុតព្រាជាមែងក្រោមដីបែបណានេះជាទីធ្លាក្រោមដីបែបវេទមន្តពិតជាធ្វើឲ្យមនុស្សមិនគួរឲ្យជឿស៊ីស្មៅប្រឡាក់ឈាមចាំងចាស់ស្រែកយ៉ាងប្រញាប់ស៊ីអូយ៉ានមិនហ៊ានធ្វើប្រហែសទេគាត់បានរកឃើញស្មៅក្រហមភ្លឺចេញពីសង្វៀនហើយលេបវាយ៉ាងលឿនធម្មពលឈាមបានកាត់ស្លាកស្នាមជាច្រើននៅលើដងខ្លួនរបស់ស៊ីអូយ៉ានហើយឈាមក៏បន្តហូរចេញធ្វើឲ្យវាហូរចេញដាច់ពីគ្នាការឈឺចាប់ដូចប្រេះបន្ទាប់ពីទទួលទានស្មៅងឹតឈាមធម្មពលដ៏កក់ក្តៅបានសាយភាយនៅក្នុងខ្លួនរបស់ស៊ីអូយ៉ានធ្វើឲ្យឈាមដែលហូរចេញពីផ្ទៃស្បែករបស់គាត់ទៅជាស្រទាប់ស្តើងនៃជំងឺឈាមរារាំងធម្មពលឈាមទាំងអស់ផៅស៊ីអូយ៉ានស្ដោះខ្យល់ចេញពីមាត់មួយហើយបន្ទាប់ពីយកស្មៅបង្ហូរឈាមមកភាពឈឺចាប់លើផ្ទៃរាងកាយក៏ធូរស្រាលបន្តិចម្ដងម្ដងដោយមើលទៅលើខ្យល់ពណ៌ឈាមដែលហើរលើមេស៊ីអូយ៉ានមានអារម្មណ៍ថាកម្លាំងនៃឈាមទឹកតែពេលនេះទេទៅខ្ញុំដឹងថាឈាមនេះខ្លាំងប៉ុណ្ណាអើពណ៌ខៀវរបស់អូសានហើយយឺតក្រោមឥទ្ធិពលនៃធម្មពលឈាមទាំងនេះវាហាក់ដូចជាថាធម្មពលឈាមទាំងនេះមានការភ័យខ្លាចយ៉ាងខ្លាំងចំពោះអូសានងើបក្បាលឡើងហើយក្រឡេកមើលលំហូរឈាមពណ៌នៅលើមេឃហើយបន្ទាប់មកមើលទៅស៊ីអូយ៉ានដែលមានជំងឺឬសដុំបាត់នៅលើស្បែករបស់គាត់បន្ទាប់ពីលេខស្មៅបង្ហូរឈាមហើយបានធូរស្រាលបន្តិចឈាមអារ៉ៈនេះពិតជាមាននៅគ្រប់ទីបញ្ចុះសពបុរាណនៃពូជអារ៉ៈហើយវាសម្បូរបែបណាប្រសិនបើវាអាចស្រូបយកបាននោះប្រាកដជាមានការប្រសើរឡើងដែលមិននឹកស្មានដល់ចាស់សាននិយាយទៅកាន់ស៊ីអូយ៉ានដោយភ្នែកមីតស្រូបអគុណចំពោះសមត្ថភាពរបស់បុរសចំណាស់របស់អ្នកក្នុងការដោះស្រាយវាមិនសំខាន់ទេថាវាពិបាកប៉ុណ្ណាក្នុងការស្រូបរបស់នេះប្រសិនបើអ្នកវាកំទេចមើលរីរៀនទាំងអស់នៅក្នុងខ្លួនរបស់អ្នកនឹងស្រូបខ្យល់ចេញចូលស៊ីអូយ៉ានទឹកតែសាក់ល្បងនេះឈាមវៃសាច់មានធម្មពលខ្លាំងដែលរាងកាយមិនអាចទប់វាបានទេប្រសិនបើវាត្រូវបានស្រូបចូលទៅក្នុងខ្លួនតើវាមិនត្រូវបង្វែរដោយផ្ទាល់ទៅជារញ៉េរញ៉ៃទេសានឡោញញឹមដោយរលកនៃបាតដៃរបស់គាត់មួយរំពេចនៃឈាមវៃសាច់ត្រូវបានចាប់នៅក្នុងបាតដៃរបស់គាត់សម្លឹងមើលឈាមវៃសាច់ដែលមាននៅក្នុងដៃរបស់គាត់សានឡោញញឹមគាត់មិនខ្ញាក់ផ្អើលនឹងពាក្យរបស់ស៊ីអូយ៉ានទេមុខរបស់គាត់គឺនៅក្នុងប្រឈមមុខនឹងអ្វីមួយដែលស្ទើរតែដាច់ឈាមខ្លួនឯងភ្លាមគ្មាននរណាម្នាក់គិតថាប្រើវាជារបស់ស្រូបទីងនោះទេថាហានោះមិនបាច់ទេគោលបំណងនៃការមកលេងរបស់យើងលើកនេះគឺសម្រាប់វិញ្ញាណអាក្រក់នៅទីនេះផងដែររឿងនេះល្អឥតខ្ចោះសម្រាប់អ្នកដំណោះប៉ុន្តែអ្នកត្រូវរករឿងមួយទៀតមុននឹងធ្វើវាជាមុស្មាន PS update ដំបូង ជំពូកទី68វីរៈបុរសកំពុងកានឡើងពីខណៈពេលដែលឡោសានកំពុងនិយាយនោះស៊ីអូយ៉ានបានអង្គុយនៅនឹងកន្លែងដោយជើងរបស់គាត់បានឆ្លងកាត់ភ្នែករបស់គាត់បានបတ်បន្តិចដៃរបស់គាត់បង្កើតជាស្នាមដៃនៃការងើបឡើងវិញហើយគាត់ហៀបនឹងចាប់តាមសងសឹកនៅភាពក្រអឹតក្រទមដែលហត់នឿយក្នុងសមរភូមិប៉ុន្តែនៅពេលដែលសម្តីរបស់សានឡោធ្លាក់ចុះភ្នែករបស់ស៊ីអូយ៉ានស្រាប់តែបើកឡើងរឿងនេះពិតជាអាចស្រូបបានមែនទេស្អីស៊ីអូយ៉ានមិនអាចជួយសួរបានប្រសិនបើធម្មពលឈាមអារ៉ៈនេះអាចស្រូបយកបានតើវាមានតម្លៃទេចាស់សាន់សម្លឹងមើលស៊ីអូយ៉ានដែលកំពុងរៀបចំដើម្បីស្ដារឡើងវិញនៅស្មារតីប្រយុទ្ធនៅក្នុងខ្លួនរបស់គាត់ហើយញញឹមថាអ្នកនឹងដឹងថាពេលវេលាមកដល់ការដាល់នៃកំពូលតារាមួយដួងលោកអេមប៉ឺរ៉ាអាន់តាតភ្លើងបានឆាបឆេះអ្នកគ្រប់គ្រងប៉ុន្តែសំណាងល្អមិនត្រូវបានវាប្រហារបើមិនដូច្នេះទេជាមួយនឹងកម្លាំងរបស់អ្នកនៅក្នុងដំណាក់កាលការដាល់នៃលោកអេមប៉ឺរ៉ាខ្ញុំមិនដឹងថាអ្នកនឹងកម្រិតណាទេស្រក់ទឹកភ្នែកអាណិតលោកតាចាំម្នាក់នេះខ្ញុំនឹងអបអសាទរអ្នកការពារច្បាប់ម្តងស៊ីអូយ៉ានបានស្ដាប់ការនិយាយដោយខ្លួនឯងរបស់អូសានហើយមានស្នាមញញឹមបន្តិចនៅជ្រុងមាត់របស់គាត់រំពេចនោះចិត្តរបស់គាត់បានលេចចូលទៅក្នុងខ្លួនរបស់គាត់ដោយជំរុញឲ្យហ្វេនជូចាប់តាមស្រូបយកធម៌ពលនៃពិភពលោកជំនាញគាត់សំណាងដែលមានការការពារស្មៅបង្ហូរឈាមដែលរារាំងធម៌ពលឈាមវៃសាច់ដោយផ្ទាល់ពីស្បែករបស់ស៊ីអូយ៉ានបើមិនដូច្នេះទេការសង្គ្រោះរបស់ស៊ីអូយ៉ាននឹងមិនមានបញ្ហាអ្វីទេខ្ញុំខ្លាចថាធម្មពលឈាមនឹងវាលុបហើយរាងកាយរបស់ស៊ីអូយ៉ាននឹងពិតជាត្រូវបានបង្វិលចូលទៅក្នុងរញ៉េរញ៉ៃដោយធម្មពលឈាមវៃសាច់
ស្របពេលដែលស៊ីអយ៉ានបានជាសះស្បើយនៅខាងក្រៅទីបញ្ចុះសពរីមុនដូមេនដំណឹងនៃការលេចចេញភ្លាមៗនៃខ្លោងទ្វារថ្មចម្លែកមួយនៅលើភ្នំទៀនមូស្រាប់តែរីករាលដាលពីពេញរដ្ឋចក្រពតទាំងមូលក្នុងល្បឿនដ៏លឿនបំផុតបង្កឲ្យមានការចលាចលក្នុងចំណោមកងកម្លាំងទាំងអស់ច្រកទ្វារថ្មនេះពិតជាផ្លូវដែលនាំទៅដល់ការបំផ្លិចបំផ្លាញកម្លាំងផ្សេងផ្សេងនៃភ្នំដាយស៊ូមានរយៈពេលរាប់ម៉ឺនឆ្នាំនៅលើភ្នំទៀនមូគ្មាននរណាម្នាក់នឹកស្មានថាមានប្រាសាទបុរាណនៅលើភ្នំនោះទេគ្រប់គ្នាដឹងថាត្រូវតែមានវត្ថុអស្ចារ្យមួយចំនួននៅក្នុងបូជនីយដ្ឋានវិនិច្ឆ័យបុរាណមិនថាជាអ្នកណាមិនថាជាបាក់ខ្លាំងឬជាកម្លាំងក្នុងគ្រួសារសុទ្ធតែមានការល្បងខ្លាំងអស់មួយរយៈពេលរូបរាងប្រាសាទបុរាណនៅលើភ្នំទៀនមូបានរីករាលដាលក្នុងចំណោមកងកម្លាំងផ្សេងផ្សេងនៅក្នុងរដ្ឋអធិរាជទាំងមូលមនុស្សរាប់មិនអស់ដែលកានឡើងនៅលើភ្នំទៀនមូបានប្រញាប់ប្រញាល់ទៅកាន់កន្លែងដែលជ្រៀតថ្មលេចឡើងជួរភ្នំបីសាច់សួរដល់ស្មុគស្ងាត់ស្រាប់តែមានភាពរស់រវើកយ៉ាងខ្លាំងសត្វវេទមន្តនៅជួរភ្នំប្រឈមមុខនឹងកងទ័ពមនុស្សដូចជាសត្វកាត់តូបសំឡេងសត្វស្រែកធ្ងោហើយខ្លះទៀតត្រូវបង្ខំចិត្តចូលទៅក្នុងជំរឿននៃជួរភ្នំបីសាច់សួរត្រឹមតែប៉ុន្មានថ្ងៃប៉ុណ្ណោះមេឃពីលើភ្នំទៀនមូបានពោពេញដោយសមុទ្រមនុស្សទៅហើយហើយកងកម្លាំងនិងអំណាចស្ទើរតែទាំងអស់នៅក្នុងរដ្ឋអធិរាជទាំងមូលបានប្រមូលផ្ទុំគ្នាហើយគេអាចមើលឃើញថាវត្ថុបុរាណដ៏គួរឲ្យទាក់ទាញមួយមានកម្រិតណាដោយគ្រាន់តែមើលគំរូចម្លែកចម្លែកនៅលើខ្លោងទ្វារថ្មនិងឈាមដែលហូរចេញពីវានោះគេអាចសន្និដ្ឋានបានថាវត្ថុបុរាណនេះត្រូវតែជាវត្ថុបុរាណហើយវាប្រាកដជាមិនត្រូវបានបន្សល់ទុកដោយមនុស្សជំនាន់មុនឡើយតើក្មេងនោះស៊ីអរយ៉ានចូលក្នុងផ្លូវនេះទេរូបរាងរបស់ស៊ីអយ៉ងក៏លេចចេញមកក្នុងវងមនុស្សភ្នែករបស់គាត់ត្រជាក់និងខឹងសម្លឹងមើលផ្លូវនៃប្រាសាទបុរាណដែលស្រាប់តែលេចចេញមកវាបានចូលទៅក្នុងខ្ញុំបានឃើញវាដោយផ្ទាល់ភ្នែកវាហាក់ដូចជាត្រូវបានហៅដោយបុរសចំណាស់ម្នាក់ដែលស្រាប់តែបង្ហាញខ្លួននៅក្បែរគាត់មិនអាចជួយបានទេប៉ុន្តែមូលតាចាស់មិនអាចទៅរួចខ្ញុំមិនដែលឃើញអ្នកផ្សេងនៅក្បែរគាត់ទេក្មេងនេះសំណាងណាស់ប៉ុន្តែប្រាសាទបុរាណមិនអាចចូលទៅដល់មនុស្សធម្មតាបានទេក្មេងនោះច្បាស់ជាស្លាប់ចាំមើលអំណាចនេះសិនចាំបាត់យើងទៅចូលទៅរកសាកសពក្មេងនឹងហាហាការបង្ហាញមុខរបស់ស៊ីអយ៉ងគឺអាក្រក់ខ្លាំងណាស់ហើយគាត់ពិតជាបានរងរបួសយ៉ាងធ្ងន់ធ្ងរនៅក្នុងការប្រយុទ្ធជាមួយស៊ីអយ៉ាងប៉ុន្តែគាត់ជឿថាការចូលទៅក្នុងប្រាសាទបុរាណរបស់ស៊ីអយ៉ាងជាមួយនឹងធម្មពលនៃផ្កាយមួយដូចនេះប្រាកដជាស្លាប់ដូច្នេះគាត់បានលួងលោមខ្លួនគាត់យុវជននៃនិកាយអមតៈមិនបាននិយាយអ្វីបន្ថែមទេគឺគ្រាន់តែសម្លឹងមើលស៊ីមិនឆ្ងាយប៉ុណ្ណោះទោះបីជាមានកម្លាំងជាច្រើនមកពីគ្រប់ទិសទីទោះជាពួកគេព្យាយាមយ៉ាងណាក៏ដោយក៏ពួកគេមិនអាចចូលទៅជិតស៊ីមិនបានដែរនៅពេលណាដែលពួកគេចូលទៅជិតស៊ីមិនពួកគេត្រូវបានវាយបោកមកវិញដោយកម្លាំងដែលមើលមិនឃើញកម្លាំងដែលមើលមិនឃើញនេះគឺជាអ្វីដែលសានឡាវបន្សល់ទុកប្របាំងកំពុងធ្វើអ្វីមួយខុសប៉ុន្តែគ្រប់គ្នាគិតថាវាជាត្រារបស់ស៊ីមិនខ្លួនឯងបុរសខ្លាំងខ្លាំងជាច្រើនចង់បង្ខំចិត្តបើចំហប៉ុន្តែនៅពេលពួកគេមកដំបូងពួកគេសុទ្ធតែមានទំនុកចិត្តលើខ្លួនឯងបន្ទាប់ពីការប៉ុនប៉ងរបស់មនុស្សរាប់មិនអស់ពួកគេបានបោះបង់គំនិតនៃការបង្ខំឲ្យវាបើកហើយគ្រាន់តែសម្លឹងមើលខ្សែធម៌ពលដ៏ធំនៅក្នុងច្រកថ្មដោយសង្ឃឹមថាមនុស្សមកពីកងកម្លាំងធំទាំង5នឹងអាចបំបែកវាបានបើកចំហជំពូកទី69វីរៈបុរសកំពុងកានឡើង3នៅពេលជាមួយគ្នានោះមានការចលាចលក្នុងចំណោមត្រកូលស៊ីអនៅក្នុងសាលនៃត្រកូលស៊ីអយុវជនម្នាក់ក្នុងសម្លៀកបំពាក់ពណ៌សឆនៅចំពោះមុខស៊ីអលីនិងស៊ីអឡុងដៃរបស់គាត់ញ័របន្តិចហើយមានប្រឡាក់ឈាមយ៉ាងស្រស់ស្អាតនៅលើអាវសហើយមុខរបស់គាត់ក៏ប្រភេទផងដែលតែងថាស៊ីអយងដើរតាមស៊ីអយ៉ានតើសត្វតូចនេះចង់បានអ្វីបើស៊ីអយ៉ាងបាត់សក់ត្រជាក់ខ្ញុំមិនអត់ទោសឲ្យគាត់ស្រាលទេខ្ញុំសើចទេពកោសលរបស់ស៊ីអយ៉ងបានក្លាយជាមនុស្សទី2បន្ទាប់ពីស៊ីអគីដែលជាទេពកោសលទី1ក្នុងគ្រួសារស៊ីអនុស៊ីអយ៉ងក៏ទទួលបានការកោតសរសើរយ៉ាងខ្លាំងចំពោះស៊ីអគីប៉ុន្តែរូបរាងរបស់ស៊ីអយ៉ាងបានគំរាមកំហែងដោយផ្ទាល់ដល់ឋានៈរបស់ស៊ីអយ៉ងថាជាទេពកោសលពីពេលដែលមនុស្សបញ្ជូនដោយស៊ីអឡុងត្រឡប់មកវិញហើយ
Ban rì ca tha si hò yong ban cha chanh pi tra kô tơ tam si hò yán nuk si hò long yôn pi kô bòm nong rò bọc si hò yong phim prasen ba si hò yán trơ si hò yong xâm lạp nơ phnom tiên ngu gọt ai thơ bột ban yang nghe tha gọt gom bông tay chỉ đàn nây ca xâm lạp sát xa hà nơ pê nuk miên nô nam nè ai ban chết tha chỉ si hò yán đai trơ ban xâm lạp đòi si hò yong nuk tì si hò long sạp bai chất chi xâm ngát đai gọt miên xâm nang đai ban ban chun nô nam nè mô ca pi si hò yán đòi xâm ngát ta si hò yán mần ai tì. Si hò long xua đòi ăn tè xa xâm lăng mơ bò rò phẹ áo xó, bò rò xlì phẹ bò xó khi nhạp áo bằng tách hai mục rò bò quát ra chỉ ác rõ khăn. Si hò long có bán rò khơn rương ní hai mục quát ra tờ chỉ ác ua, bò rò phẹ áo xó bán ní dê đòi xâm lĩnh nhó tha, nơi bê đè dương ca phía si hò gian gian xâm ngát dương bán rò khơn tha si hò giống bán rò khơn si hò gian hai hát đồ chia quát trong thơ ái khôi si hò gian nát hai bằng tọa một. Dù việc chôn bẻ áo so ban chúc mục rộng bọc quạt ra tờ chia bò khiêu nâng so hơi xâm lên rộng bọc quạt có nhuốc, mục rộng bọc si hò long cân tay ạc rõ tờ tờ bờ sân bá si hò gián slap rưu bị ca nô cru xa si hò nâng bắt bóng mà nụt phục cài mẹ, si hò lý nơi khang nô có mơ tờ giang mừng mắt hơi nỉ dê giang sợ tôn thà, công bà rõm nỉ dê dứt dứt, dù việc chôn bẻ áo so ban mục bà rùi bần to thà, bế nô sắc à mà tạm môi chầm nốn thông ban bà nhập bà nhà. Chôn tơ khnông phnom tiên mù hai lòng bọt si hò yán bê nô sàn phiếp cư bần toàn ná nơ bê ní phun lư bò mi ban tu láng nếp cô loan mi tèm bàm môn đài chanh bì sò sò thmò nếp cô mi tèm bàm môn bật chì ọ sầm khâm khlang ná nơ bê đài dương hiếp nâng bà nhá láng đàm bây chìa yêm kà phía si hò yán mần ở chanh mộc rào sạp tay miền ô bát tèo vẹ hai mùi ban kà láng cầm láng đó thông sầm vàng bần toa bì dù vẹt chùn. Bẻ áo sọ ban đọc lòng hàm thông quạt ban bần to thà. Bần to bì bần chọc chùm nghiêm bà dục cầm rách chất rụp riêng rồi bọc si hò gián ban lịch láng nở lơ ạ cá hai quạt ban chiên chương lơ nếp cô loan hai chô tờ khnông phnom tiên mũ miên tè si hò gián bần nọc ban chô tờ khnông phơ bạc bạch nẹ chắc tông tèng ọc đọc lòng hàm thông bê lưu đồ chân này si hò gián bất chìa ban chô tờ khnông bà sát bộ rán ní mên dông tam bò rà miên khám miên nửa nàm nè. À chô tơ chất phơ ni ban la con tè si hò gián ban chô si hò long co miên à róng thu sra bần tích đai tu bây si hò gián chô tơ khnông pra sát bộ rán đai cru thân ác nâng ham pram hai mân toán rút phót pi cru thân ác gọt đòi giang hò nạc gọt ban rút phót pi ca lòng phót rò bọc si hò giống nâng nịch cài à mặt tạc trăm mơ nẹ kron tai nị dê ông pi chung niên pra dục pi pra phết nây công rạch chật. Mùi ai xòm tanh đòi si hò giống nâng mùi tiệt. Vì ai nỉ dê ban tha vi trở ban xong tanh đòi si hò gián phụ dương nơi chung ngay bì khne rồi hồn mộc tổ bê ní dương bật chì mần ban khớn vi chú ban nô tê bồn tay chung niêm bảo dục mùi cư lùng bén dạ rồi bọc à thị rít mít nơi bê đá vi tèng ní chanh mộc phim nẹ chắc tông tèng ọ đài ông côi khăn ông xa rùm tèng si hò lý đáy cầm phong ông côi nơi cà gây thông nô miến ca tọc slot chì khlang bổ rõ bẻ áo so ban nỉ dê tha gọt mần bàn. Khơi ngờ nà pra chung niêm bảo dụt lùng đáp dì nụ tê phân tay miên chung niêm bảo dụt lùng đáp dì mùi bảo phê đài ai cầm nót ban hai nụ cư chìa, lùng bèn dạ à thị rít mít, đài lùi bây khlang nơi khăn ông trọc cầu lùng bèn dạ rò bọc à thị rít mít cư chìa chung niêm bảo dụt chầm bóng nây lùng đáp dì hai vô đô khăn ông nơi trọc cầu xì đài. Rục rộng đòi si hào dông đai chốt chùm nạch nạ lệch bì khăn ông ca bà cốt sát lửa bóng, nơi khăn ông trọc cô si hào nét đai miên lẹ khả nạ xâm bạc rục rộng đàm bấy riêng chùm niêm bà dụt lùng đáp dì trở tài chân nè cầm bù tiàng bấy khăn ông ca bà cốt bà chênh trọc cô đai thơ làng riêng rõ mùi đôi chân nàm khăn ông trọc cô thay dạc cả anu vọt tà nạ dô ngốc tố ơ ta màu chùm nạch nạ đàm bà ai còm nót còm lấy tôn ai còm lấy tôn ai chùm niêm nhốt bà dụt bà nô riêng chùm bù chùm niêm bà dụt xinh. Tiếp nẹp bẻ áo so mình đăng tê phần tay khmiên nẹ chặt tôm nàm nẹ chư thà si hò gián xâm lánh nụ tê phần tay si hò gián ban kích bì si hò dông đai chi à thị rít bà dụt lùng đập cài bì đê thơ ỏi vi khlai chi bì bà bần tích xâm rạp bụ kê dụt si hò dông ban khúc khách chi mối phí kì sạch trơ đàm vấy tam bà mạnh gróng mật rò bọc gọt dông tơ tam chi bạp nây trò cổ chiếm rò bọc gọt trơ ban bằng hồ hai gọt trơ ban bằng tình chánh bì trò cổ. Trò cổ tiàng ốc ban chắp luôn si hò dông. Khăn giang khlang rúi tơ hai xâm lên đo ở cha rò bọc si hò lý vần lơ láng khăn ông xa nét chắc tông tiền ọ nơi xin nghiêm khmiên nửa nà chúng tôi hai khmiên nửa nà mà nét hiên chúng tôi lời mốc rò bọc si hò lý ạc rõ khlang nà bia chỉ lực tìm mối hai đại lương bạc ní ban cà lăng nơi khăn ông trò cầu hai quạt tròn mần ban mấn tha miền rương ở vây cà lăng chẩm bùa si hò gián rư ọt nô tê kron tay bằng phái lơ ca khúc khất rò bọc si hò yông chỉ mùi.
Cong cầm lang a rai phiếp cư cực cron đàm bây tin quạt chanh bi trọc cô si ở hai bần tính quạt chanh bi trọc cô si ở bộc luôn nâng ca khúc khất nia đàm bây tam bảo mạnh cron mật rộp bọc quạt ní chi rít hiền ní ca bấm phiến nơi khăn ông chmạp rộp bọc trọc cô lô chân ấy quạt bàn xâm rạch chất giang mừng mát hai gạt tô si ở giống nơi bê ní si ở lõng sài đòi cầm hắng lạc nẹ chắc tôm đài mình chê nì dưới nơi khu bài quạt thạc nhóm mình khóa. ថាអ្នកណាកំពុងប្រើជំនាញប្រយុទ្ធកម្រិតចិត្តទី2ប្រសិនបើមានអ្វីមួយកើតឡើងចំពោះស៊ីហយ៉ានៅក្នុងប្រាសាទបុរាណស៊ីហូប៊ូទៀនអ្នកមិនអាចកំចាត់វាចោលទៅគាត់ជឿថាប្រសិនបើស៊ីហយ៉ងមិនបានដេញតាមសម្លាប់ស៊ីហយ៉ានទេស៊ីហយ៉ាននឹងមិនចូលទៅក្នុងតំបន់ហាមឃាត់ដោយអចេតនានោះទេហើយស៊ីហយ៉ងគឺជាប្រតិជាទីបួននៃត្រកូលស៊ីហូប៊ូទៀន ស៊ីហឡុងនិយាយទាំងខឹងស្រក់ទៅភ្នែកយ៉ាងត្រជាក់ហើយមិននិយាយទៀតដល់អើរបស់គាត់ហើយដាចេញពីសាលបន្ទាប់ពីស៊ីហឡុងចាក់ចេញស៊ីហូប៊ូទៀនដែលត្រូវបានស្តីបន្ទោសដោយស៊ីហឡុងនៅលើកោះនោះតែងតែរក្សាទឹកមុខស្មុគស្ងាត់ហើយមានស្នាមញញឹមចម្លែកនៅលើជ្រុងមាត់របស់គាត់ដែលគ្មាននរណាម្នាក់អាចមើលឃើញស៊ីហូលីបានក្រឡេកមើលការចាក់ចេញរបស់ស៊ីហឡុងហើយងក់ក្បាលដោយមិនដឹងខ្លួន ជាការពិតបញ្ហានេះបានធ្វើឲ្យមានគ្រោះថ្នាក់ដល់ជីវិតរបស់ស៊ីហយ៉ានដោយផ្ទាល់មិនអីទេវាមិនយឺតពេលទេប្រហែលជាកម្លាំងផ្សេងទៀតក៏បានប្រញាប់ប្រញាល់ទៅកាន់ភ្នំទៀនមូសូមប្រមូលតំពួកព្រឹទ្ធាចារ្យយើងទៅភ្នំទៀនមូស៊ីហលីនៅតែលេងជាមួយបាល់តូចៗពីជាមួយនឹងបរិយាកាសដ៏អស្ចារ្យនៅក្នុងដៃរបស់គាត់តម្រង់ឲ្យរបស់គាត់ហើយនិយាយយឺតៗសំឡេងរបស់គាត់គឺអស្ចារ្យណាស់ ពួកប្រធានជាតិទាំងអស់បានក្រោកឈរឡើងហើយនិយាយថាបាទចាស់រួចក៏ចេញពីសាលនោះម្តងមួយមួយសម្លឹងមើលអ្នកចាស់ទុំដែលកំពុងដកខ្លួនម្តងមួយមួយស៊ីអូលីសាច់ចំអកក្នុងចិត្តថាខ្ញុំប្រហែលជានឹងថាអ្នកណាជាអ្នកខុសភីអេសចំពោះទីដប់3គឺជាចំពោះចុងក្រោយនៃភាគទី2ការចាប់តាមនៃបទពិសោធន៍នៃការងារនេះការអាប់ដេតចិត្តត្រូវបានបញ្ចប់បន្ទាបមករវល់ខ្មែររូនេនិកូ តាកាសនរបស់ខ្ញុំក្រុមសារនៃចម្ពោះ3ដំបូងនៃភាគទី3ភ្នូវេទមុនដែលនឹងមកដល់នេះពេលខាងមុខនឹងត្រូវបានអាប់ដេតនៅទីនេះជាមុនសិនទាំងនេះមិនត្រូវបានបោះពុំនៅកន្លែងណាទេភាគទី3ទីបញ្ចុះសពវេទមុននិងភាគទី4ហ្វូសិនសេញ៉ានកំពុងដំណើរការបោះពុំរួចហើយនឹងនៅជាមួយអ្នកក្នុងពេលឆាប់ៗនេះ ចំពោះទី70មីរៈបុរៈកំពុងកើនឡើង4នៅលើភ្នំទៀនមូលទ្វារថ្មចម្លែក1ត្រូវបានឈូកពូននៅលើកំពូលភ្នំទ្វារថ្មមានប្រវែងជាង150ចរន្តធម្មពលដែលបង្កើតឡើងដោយធម្មពលស្តង់ដែលមិនអាចប្រៀបផ្ទឹមបាននៅខាងក្នុងខ្លងទ្វារថ្មក៏បង្វិលមិនទៀងទាត់និងសូម្បីតែជំវិញធម្មពលហាក់ដូចជាត្រូវបានស្រូបនិងទាញអារម្មណ៍នៃការចូលទៅក្នុងកេងដោយសារតែការលេចចេញនៅផ្លូវ ប្រាសាទបុរាណភ្នំទៀនមូលនេះពេលបច្ចុប្បន្ននេះបានក្លាយជាកន្លែងសម្រាប់សកម្មភាពរបស់មនុស្សហើយវាស្ទើរតែក្លាយជាក្រុងវីរៈបុរសនៅក្នុងរដ្ឋអធិរាជទៅហើយនៅតំបន់ភ្នំទៀនមកដល់ធំលឹងល្វើយស្រមោលខ្មៅព្រៀបដូចជាស្រមោលនៅក្នុងទឹកហូរមិនចេះចប់នៅលើមេឃជំនវិញមានស្រមោលឆ្លងកាត់ពីពេលមួយទៅមួយពេលមនុស្សទាំងនេះកំពុងវាយយន្តហោះហោះផ្សេងៗនិងអាវុធផ្សេងៗមានភ្លើងឥន្ធនៈ ឆ្លងកាត់មេឃបាញ់ចែកផ្ទៃមេឃពណ៌ខៀវជាជ្រោកជ្រោកការ៉េតូចស្រស់ស្អាតយន្តទិដ្ឋភាពបែបនេះអាចមើលឃើញថាភាពតេទៀងនៃប្រាសាទបុរាណដ៏រឹងមាំប៉ុណ្ណាក្រឡេកទៅមើលរុនដល់ធំដែលស៊ីមិនទម្លុះលើផ្ទៃផែនដីគេអាចស្រមៃមើលថាតើវត្ថុបុរាណដ៏ធំសម្បើមមួយត្រូវបានលាក់នៅក្រោមដីនេះហើយវត្ថុបុរាណនេះត្រូវបានរក្សាទុកនៅលើភ្នំទៀនមួយរាប់ម៉ឺនឆ្នាំមកហើយគ្មាននរណាម្នាក់បានរក ឃើញមានទេឥឡូវនេះការលេចចេញភ្លាមៗនៃប្រាសាទបុរាណនេះធ្វើមិនអាចធ្វើឲ្យឈាមអ្នកខ្លាំងមកពីគ្រប់មជ្ឈដ្ឋានពុះកញ្ជ្រោលបាន ចំណាយជាង10ម៉ែត្រពីស៊ីមិនលំហូរនៃមនុស្សកំពុងកើនឡើងហើយពួកគេមើលទៅក្នុងភាពងងឹតភ្នែករបស់ពួកគេត្រូវបានចាក់សោលលើស៊ីមិននៅពីមុខពួកគេហើយពួកគេទាំងអស់គ្នាកំពុងទន្ទឹងរង់ចាំនៅពេលដែលកម្លាំងដែលមិនអាចពន្យល់បានដែលរារាំងពួកគេពត់ធនភាពនិងរលាយបាត់ប៉ុន្តែត្រូវរង់ចាំយូរពួកគេមិនបានទទួលនៅអ្វីដែលពួកគេគិតនោះទេប៉ុន្តែឈ្មោះស៊ីអយ៉ានត្រូវបានផ្សព្វផ្សាយ យ៉ាងទូលំទូលាយនៅក្នុងវងមនុស្សនេះខ្ញុំបានលឺថាមាននរណាម្នាក់បានចូលទៅក្នុងផ្លូវនេះមែនហើយខ្ញុំក៏បានលឺថាគាត់ហាក់ដូចជាសមាជិកនៃគ្រួសារស៊ីអូប៉ុន្តែកំឡុងរបស់គាត់គឺមានតែនៅក្នុងដំណាក់កាលកាដានៃដូនីដែលជាតារាតែមួយឈ្មោះរបស់គាត់គឺស៊ីអូយ៉ានគាត់ពិតជាសំណាងណាស់ការដែលអាចទំលាយប្រាសាទបុរាណដោយអចេតនាពិតជាមិនមែនជាសំណាងណាស់ប៉ុន្តែការមាននៃប្រាសាទបុរាណប្រៀបដូចជាកន្លែងហាមឃាត់ធ្វើមិនមន
ការដាល់នៃវ៉ាន់ស្តាដូអេមប៉ឺរ័រវាមិនចាំបាច់ជាបច្ចេកទេសឬបន្តាសានោះទេត្រឹមតែប៉ុន្មានថ្ងៃបន្ទាប់ពីស៊ីអូយ៉ាន់ចូលស៊ីមិនហើយវាត្រូវបានគេស្គាល់យ៉ាងច្បាស់ក្នុងចំណោមប្រជាជននៅលើភ្នំទៀនងូគ្រប់គ្នាច្រណែននិងសំណាងរបស់ស៊ីអូយ៉ាន់ប៉ុន្តែស៊ីអូយ៉ាន់តែម្នាក់ឯងច្រើនពេកការប្រណាំងបិសាចបំផន់ទឹកសមុទ្ររបស់មនុស្សដែលនៅឆ្ងាយឆ្ងាយស្រាប់តែប្រែប្រួលហើយស្នាម
ើរពីលើអាកាសមនុស្សទាំងនេះស្លៀកពាក់ចម្លែកចម្លែកហើយអ្វីដែលកាន់តែទាក់ទាញនោះគឺពួកគេម្នាក់ម្នាក់សក់ហើយភ្នែកគឺខុសគ្នាអែប៉ល ចំពោះទី71បូងនៃវីរៈបុរសកានឡើង5ថាមពលនិងអសុរសយ៉ាងមិនប្រហែលនៅពេលដែលមនុស្សរាប់មិនអស់ក្រឡេកមើលសម្លៀកបំពាក់ក្រហមសក់ក្រហមឈាមនិងភ្នែកក្រហមដល់គួរឲ្យចាប់អារម្មណ៍បំផុតនៅក្នុងវងមនុស្សពួកគេមិនអាចដកដង្ហើមបានឡើយបន្ទាប់ពីមនុស្សនៃ Illusory Monster រីបានបង្ហាញខ្លួននៅលើមេឃភ្នែករបស់មនុស្សគ្រប់គ្នាបានបង្រួមឲ្យមនុស្សមកពីកងកម្លាំងធំទាំង5បានមកដល់ប្រហែលជាមានតែកងកម្លាំងធំទាំង5ប៉ុណ្ណោះដែលអាចបើកធម្មពលដែលរារាំងពួកគេពេលគ្រប់គ្នាក្រឡេកមើលទៅបរោះពាក់កណ្ដាលពណ៌ក្រហមមានការច្រណែនក្នុងភ្នែកប្រជាជននៃក្រុម Illusory Demon Ray សុទ្ធតែមានឈាមរបស់ Demon Ray ហើយរាងកាយរបស់ពួកគេមានធម្មពលខ្លាំងស្ពឹកធម្មតា Amino Acid ព្រៀបបទឹកមកបានជាមួយយកពួកកោហើយយកកម្លាំងងោរបស់ពួកកោបែកខ្លាំងងោផងងោដែរបលសាពីអវក្រហមមាននោះឈ្មោះរមុកខយោហាយកម្លងងោរបស់គិតកលស្ថិតនៅក្នុងងោដំណាក់កាលកណ្ដាលលូនឌូឌីគិតកលអាប្រជាចាយោឆ្វេងនេះងោស្តោមនៃត្រកូអ៊ីលូសើយោជាមួយយោនៅងោកំឡាំងដល់ខ្លាំងអាបាយប៉ានីគិតកលត្រូវបាននោះច្រោបានចូលលោកតូឲ្យក្នុងបញ្ញានៃមហាអាអំណាចកំពូលោកតងងោដប់នោះឲ្យក្នុងងោរដ្ឋអធិរាជក៏ត្រូវបាននោះអញ្ជើញយោផងងោដែរវោអាពីតចូលអាធ្វើអាឲ្យយោមនុស្សសក្រោបខ្នងអាភ្ញាក់ភ្នាក់ផ្អើលបន្ទាប់ពីការបង្ហាញខ្លួននៃត្រកូលបីសាច Illusory ត្រកូលទាំង4ផ្សេងទៀតក៏បានបង្ហាញខ្លួននៅលើមេឃនៅពីលើជួរភ្នំ Demon ឋានសួគ៌គ្មាននរណាម្នាក់នឹកស្មានថាត្រកូលធំទាំង5នេះនឹងបញ្ជូនអ្នកជំនាញដែលមានឋានៈនិងកម្លាំងខ្ពស់មករកនោះទេហើយគ្រប់គ្នាមានការភ្នាក់ផ្អើលបន្តិចប្រហែលមានតែមនុស្សដែលមកពីកងកម្លាំងធំទាំង5នេះទេដែលអាចបំបែកអំណាចនេះបានទើបអាចចូលទៅក្នុងប្រាសាទបុរាណបានចំពោកំណប់នៅប្រាសាទបុរាណនៃមីនស្មាដុល្លារសូមបើតកំឡាំងធោអង្គតំប្រាក៏លូនលូនបានដែរនៃការយកអមតៈជ្រលងោភ្នំធានអមីត្រកូលលោកពុនលោកត្រកូលលោកបីសាចរបំភៀនត្រកូលស៊ីមនុស្សសងកពតងោកំឡាំងងោធោអង្គតងោប្រាំបាននៅបង្ហាញយកខ្លួននោនអលអាមេខោពលអាភ្នោទៀនហាយកភ្នែកការាមីណោអស់បាននៅផ្ដោតតលោអាពូកកេវាយនោអៃនៃការយកបីសាវាយមាននោចាស់ទូអង្គចូអាចរើនៅនេះរួចោហាហាយកម្លងងោក្នុងងោចំណាមោពូកោបៃកោមីណូកសោយោដែលនេះកងពូកោបៃកាយាប្រាជាចំណនអៃច្រោទៀនមីងអធិរាមីងអិចសិនយួនយុនហ្វេននេះងោសសសោចោហាជ្រើណនអៃធ្នាខាងោលានអៃច្រោទៀនមីងបំផ្លាញគ្រួសារបំផ្លាញមីឈ្មោះនេះសូម្បីតែក្នុងរដ្ឋចក្រពត្តិនេះក៏នៅតែមានទំនុនយ៉ាងនេះគ្រប់គ្នាយល់ថាពេលក្រឡេកមកមើលក្មេងៗចំនួនក្រោយនៃរដ្ឋចក្រពត្តិទាំងមូលបុគ្គលនេះជាអ្នកដឹកនាំត្រកូលស៊ីគឺជាកម្លាំងខ្លាំងបំផុតតែសារជនជាច្រើនបានលេចឡើងនៅលើមេឃពីលើភ្នំទៀនមូមនុស្សរាប់មិនអស់បានសម្លឹងមើលពួកគេដោយពន្លឺពងអាមីស៊ីអូលីនិងស៊ីអូលីបានប្រយុទ្ធគ្នានៅក្នុងសង្គ្រាមលោកលើកទី2បុរសខ្លាំងមួយក្រុមបានបង្ហាញខ្លួននៅពីក្រោយពួកគេការសន្ទនាបានចាប់តាមថាក្បីដូចជាពេលនេះគ្រូសាធំទាំង5មានបីដងចង់ឈ្នះប្រហែលបាត់ប្រហែលមានហាក់ក្បីដូចជាលើកនេះមាននឹងខ្លាយជាការប្រគល់ដល់សហាមតំទៀតប្រហែលកុំបារម្ភឲ្យតែអំណាចដល់អាក្រក់នេះរលាយបាត់ទៅទៅអាចចូលទៅក្នុងប្រាសាទបុរាណដ៏មហិមានេះហើយមើលទោះបីអ្នកមិនចាប់យកកំណប់ក៏ដោយវានឹងជាបរិច័យមែនហើយនេះជាលើកទី1ហើយដែលខ្ញុំបានឃើញការឆ្លងកាត់នៃប្រាសាទបុរាណនេះវាមិនអាក្រក់ទេដែលអាចចូលទៅក្នុងវាបាន
នៅក្នុងសម្លេងបងមនុស្សអសរជនជាន់ខ្ពស់នៃគ្រួសារមួយចំនួនសុទ្ធតែធ្វើពុតជាស្វាគមន៍យ៉ាងរាក់ទាក់ស៊ីអឡុងដែលនៅពីក្រោយត្រកូលស៊ីអបានក្រឡេកមើលមនុស្សនៃនិកាយអាក្រក់ពីចម្ងាយដោយទឹកមុខអាក្រក់ហើយភ្លាមភ្លាមនោះក៏ងាកមកមើលថាក្នុងចំណោមមនុស្សនៃនិកាយអាក្រក់ស៊ីអយ៉ងក៏ស្ថិតក្នុងចំណោមពួកគេដែលទឹកមុខរបស់គាត់ខឹងខ្លាំងណាស់ជំហានក៏បោះជំហានទៅមុខយ៉ាងខ្លាំងហើយបាត់ដៃបានហែកលំហហើយចាប់យកស៊ីអយ៉ងដែលនៅកណ្ដាលនិកាយអមតៈស៊ីអយ៉ងអ្នកក្បត់ទឹកមុខរបស់ស៊ីអយ៉ងបានផ្លាស់ទៅនៅពេលគាត់ឃើញស៊ីអឡុងដែលកំពុងក្របីដៃវាគាត់កំឡាំងរបស់ដូនីផ្កាយ3របស់ស៊ីអឡុងមិនមែនជាអ្វីដែលគាត់អាចទ្រាំទ្របានទេបាទដៃដែលមើលទៅហាក់ដូចជាធម្មតាល្មមនឹងធ្វើឲ្យគាត់របួសធ្ងន់ធ្ងរបាទដៃដ៏ធំរបស់ស៊ីអឡុងក្រហមចុះភ្លាមនោះកំឡាំងដ៏ខ្លាំងដូចគ្នាក៏ស្ទុះមកប្រឈមមុខនឹងបាទដៃធំរបស់ស៊ីអឡុងយីសិនធានខ្ញុំនឹងបង្រៀនត្រកូលរបស់ខ្ញុំឲ្យមើលថាអ្នកស៊ីអឡុងដបដៃរបស់គាត់ឲ្យមើលទៅបរោះវ័យកាដាម្នាក់ដែលកំពុងឈរនៅជួរមុខនៃអ៊ីម៉ូតលខាលគាត់ញញឹមឲ្យមើលទៅស៊ីអឡុងដែលខឹងយ៉ាងខ្លាំងពីចម្ងាយពេលនេះគាត់ជាសមាជិកនៃនិកាយអមតៈរបស់ខ្ញុំធ្វើមិនដាច់ឲ្យគាត់សម្លាប់សិស្សរបស់គាត់នៅក្រោមច្រមុះរបស់គាត់ក្នុងនាមជាអ្នកការពារឆ្វេងស្ដាំអ្នកស៊ីអូឡុងខឹងយ៉ាងខ្លាំងហើយចង់ប្រញាប់ឡើងប៉ុន្តែដៃដ៏មានអំណាចមួយគូបានទះស្មារបស់គាត់យ៉ាងខ្លាំងស៊ីអឡុងបែកក្បាលរបស់គាត់ដោយកំហឹងប្រឈមមុខនឹងក្រុមនិកាយអមតៈដែលកំពុងរីករាលដាលកាន់តែខ្លាំងស៊ីអឡុងមិនអាចទ្រាំទ្របានឡើយធ្លាក់ចុះគាត់បែរមកទៅឃើញស៊ីអលីមួយក្បាលដាក់គាត់ពន្លឺពណ៌មាសភ្លឺក្នុងភ្នែករបស់គាត់ហើយកំហឹងរបស់ស៊ីអឡុងបាត់ភ្លាមភ្លាមខ្ញុំខ្លាចថានៅក្នុងត្រកូលស៊ីអឡុងបានត្រឹមតែស្ដាប់សំដីរបស់ស៊ីអលីប៉ុណ្ណោះប្រសិនបើស៊ីអឡុងពិតជាផ្លាស់ទីដៃរបស់គាត់ក្នុងនាមជាមនុស្សក្នុងក្លៅគ្រឿងញៀនខ្ញុំខ្លាចថាមនុស្សខ្លាំងខ្លាំងជាច្រើននៅក្នុងលំហនេះត្រូវតែស្ដាប់គាត់ប៉ុន្តែដោយឃើញស៊ីអលីញ័រក្បាលរបស់គាត់ស៊ីអឡុងមិនបាននិយាយអ្វីច្រើនទេលីច្បាស់ជាបានដឹងអ្វីមួយហើយមានផែនការផ្ទាល់ខ្លួនរបស់គាត់ហើយស៊ីអឡុងមិនបានបន្តវាទេភូមិបបដោយការក្របីដៃអាវរបស់គាត់គាត់បានងាកមកមើលស៊ីមតូចំងាហារូបភាពបាហោតមកយ៉ាងលឿនចំពោះទី72ពពកបង្ហូរឈាមមួយនៅពេលនេះស្រងល់ស្រងល់មួយបានលេចចេញនៅក្នុងគ្រួសារស៊ីអូនៅពេលដែលរូបដ៏ស្រស់ស្អាតនេះបានលេចចេញមកភ្លាមនោះវាបានធ្វើឲ្យមានការរំជើបរំជួលយ៉ាងខ្លាំងនៅក្នុងលំហនេះហើយភ្នែករាប់មិនអស់បានងាកទៅរកតួលេខដ៏ស្រស់ស្អាតនេះហើយការពិភាក្សាក៏បានចាប់តាមតួលេខនេះគឺគ្មាននរណាក្រៅពីស៊ីអូគីដែលត្រូវបានគេស្គាល់ថាជាទេពកោសលទី1នៃគ្រួសារស៊ីអមុនពេលស៊ីអយ៉ានបង្ហាញខ្លួនស៊ីអគីបានឈ្នះចំណាត់ថ្នាក់លេខ1នៅក្នុងត្រកូលស៊ីអក្នុងក្របការប្រគល់នៃត្រកូលហើយក៏ទទួលបានចំណាត់ថ្នាក់លេខ2 Skyfire ក្នុងត្រកូលស៊ីអផងដែរស៊ីអគីបានមកភ្នំទៀនមួយដើម្បីអនុវត្តការដាំដុះកាលពីប៉ុន្មានខែមុនហើយឥឡូវនេះស៊ីមិនស្រាប់តែលេចមកនៅលើមេឃ2លើភ្នំទៀនមួយហើយការហូរចូលនៃអំណាចក៏ធ្វើឲ្យនាងប្រញាប់នៅទីនេះផងដែរនៅពេលដែលនាងប្រញាប់ប្រញាល់ទៅលើមេឃពីលើស៊ីមិននោះគឺជាពេលដែលកងកម្លាំងធំធំទាំង5បានបង្ហាញខ្លួនការបង្ហាញខ្លួនរបស់កងកម្លាំងធំធំទាំង5បានធ្វើឲ្យស៊ីអូគីភ្ញាក់ផ្អើលយ៉ាងខ្លាំងអ្វីដែលនៅខាងក្នុងខ្លោងទ្វារថ្មនេះវាមានមន្តស្នេហ៍ដ៏អស្ចារ្យហើយអាចទាក់ទាញបុរសចំណាស់នៃកងកម្លាំងធំធំទាំង5ដែលងាយស្រួលបង្ហាញមុខស៊ីអូគីដែលទៅតែមកដល់បានឃើញពីធម្មជាចំនួនរវាងស៊ីអឡុងនិងនិកាយអមតៈហើយយល់អំពីហេតុផលព្រំពេចនោះចិញ្ចាមដ៏ឆ្លាតមួយគូបានសម្លឹងមើលយីដោយមើលងាយស៊ីអយ៉ងនៅក្នុងនិកាយបិសាចស៊ីអយ៉ងឈរក្នុងជំរំនិកាយអមតៈដោយកាន់កាតាបដៃយ៉ាងតឹងស៊ីអយ៉ងដែលតែងតែមានការកោតសរសើរចំពោះស៊ីអគីបានក្រឡេកមើលស៊ីអគីដោយភ្នែកមើលងាយបែបនេះហើយមុខមាត់ដែលមើលទៅមិនស្អាតពីមុនរបស់គាត់កាន់តែខោត្រុំត្រីនឹងអាក្រក់ទៅទៀតភ្នែករកមិនអស់បានងាកទៅរកស៊ីអគីទម្រង់មុខដល់ស្រទន់នៅលើមុខដែលបន្ទោបងរបស់នាងក្បាលនៃសូតចំនួន3000ដែលរំកិលចង្វាក់យឺតៗនៅពីក្រោយនាងហើយរាងកាយដ៏មានមោទនភាពរបស់នាងបានរំលេចនៅក្រោមការរងរបស់ស៊ីងយីដែលជាឫសគល់នៃបញ្ហាក្នុងក្រសែភ្នែកទាំងនេះមានការសរសើរភ្នាក់ផ្អើលនិងថែមទាំងច្រណែននិងរូបរាងរបស់នាង
និងច្រណែននឹងទេពកោសលរបស់នាងដែលស្ទើរតែដូចជាកម្រមាននៅក្នុងរដ្ឋអធិរាជទាំងមូលប៉ុន្តែសម្រាប់ផ្នែកទាំងនេះស៊ីអគីហៈដូចជាស្មនឹងវាហើយរូបរបស់នាងបានហោះត្រង់ទៅរកស៊ីអូលីនៅពីមុខនាងស៊ីអគីអ្នកនៅទីនេះដែលស៊ីអូលីមានអារម្មណ៍ដកដង្ហើមរបស់ស៊ីអគីដោយធម្មជាតិស៊ីអូលីបានក្រឡេកមើលរូបរាងរបស់ស៊ីអូឡុងងាកទៅរកស៊ីមិនហើយបន្ទាប់ពីមុខក្បាលដោយមិនដឹងខ្លួនគាត់បានងាកមកយឺតៗហើយមើលទៅស៊ីអគីដែលស្លៀកពាក់ពណ៌ខៀវស៊ីអគីមុខក្បាលថាលោកតាមានបញ្ហាអ្វីជាមួយខ្លោងទ្វារថ្មនេះស៊ីអគីបងបែរសម្លឹងទៅទ្វារថ្មដ៏ឆ្ងាយដែលបញ្ចេញបរិយាកាសបុរាណនិងអាថ៌កំបាំងហើយសួរស៊ីអូលីនេះគឺជាប្រាសាទបុរាណដែលលាក់ខ្លួននៅក្នុងភ្នំទៀនមូលដែលត្រូវបានរកឃើញដោយចៃដន្យដោយមនុស្សជំនាន់ក្រោយនៃត្រកូលរបស់យើងនេះពេលថ្មីថ្មីនេះក្មេងថ្មីមកពីគ្រួសារខ្ញុំស៊ីអគីមឹងឆ្ងល់បន្តិចមានរឿងជាច្រើនបានកើតឡើងនៅក្នុងត្រកូលប៉ុន្មានខែបន្ទាប់ពីអ្នកចាក់ចែងខ្ញុំខ្លាចវាជាអ្វីមួយដែលធ្វើឲ្យអ្នកមិនអាចទទួលយកបានស៊ីអូលីបាននិយាយទៅកាន់ស៊ីអគីដោយស្នាមញញឹមមានរឿងអីកើតឡើងក្នុងត្រកូលតាមពិតទៅវាមិនមែនជាឧបទ្ទវហេតុទេប្រហែលជារឿងល្អបំផុតសម្រាប់ត្រកូលស៊ីអូស៊ីអគីឥឡូវនេះនៅក្នុងត្រកូលទេកោសលដំបងប្រហែលជាលែងជាអ្នកទៀតហើយស៊ីអូលីនិយាយដោយស្មោះស្ងាត់ស្អីវាអាចថាប៉ុន្មានខែមុននេះបន្ទាប់ពីខ្ញុំចេញក្រៅមានទេពកោសលថ្មីថ្មីក្នុងត្រកូលស៊ីអាកានឡើងធម្មជារបស់ស៊ីអាគីគឺខ្លាំងមែនទែននៅពេលដែលនាងបានឮថាមានមនុស្សនៅក្នុងត្រកូលស៊ីអាដែលមានទេពកោសលជាងខ្លួននាងខារីអូស៊ីធីស្រាប់តែក្រោយឡើងប៉ុន្តែនាងក៏មិនសប្បាយចិត្តដែលនាងទៅតែចេញបានប៉ុន្មានខែប៉ុណ្ណោះធ្វើមិនមានទេពកោសលលើពីនាងក្នុងគ្រួសារស៊ីអាដែលច្បាស់ជាពិបាកនឹងទទួលយកស៊ីអាលីញញឹមយ៉ាងជុំចាប់ប៉ុន្មានខែកន្លងទៅនេះដោយសារតែរូបរាងរបស់ស៊ីអាយ៉ាងភាពស្មុគស្ងាត់ដើមក្នុងចំណោមត្រកូលស៊ីត្រូវបានខូចស៊ីអូលីបានចាប់យករាល់ទង្វើរបស់ស៊ីអូយ៉ានបន្ទាប់ពីគាត់បានមកដល់ដូឌីខនធីនិនដើម្បីទទួលបានបទពិសោធន៍នៅលើភ្នំទៀនមូ C អូគីដែលមិនដឹងអ្វីអំពីពិភពលោកបានប្រាប់រឿងមួយអ្នកនិយាយថា C អូយ៉ានបំបីកំណត់ត្រាកំណត់ដោយបុព្វបុរស C អូគីសម្លឹងមើល C អូលីទាំងតក់ slot នៅពេលដែល C អូគីមកដល់ដូឌីខនធីនិនវាចំណាយពេលត្រឹមតែកន្លះខែដើម្បីហាត់ជាលើកដំបូងក្នុងចំណោមត្រកូល C អង្គរឲ្យគាត់សម្គាល់រួចទៅហើយទោះជាយ៉ាងណាក៏ដោយលទ្ធផលរបស់ C អូយ៉ានគឺនៅឆ្ងាយពីលទ្ធផលដែលនាងមានមកទនភាពធ្វើមិនទៅ C អូគីមិនតក់ slot មួយឈប់នេះទេក៏សល់របស់ C អូយ៉ានគឺគ្រប់គ្រាន់ដើម្បីគៀបសង្កត់ C អូគី C អូលីមកក្បាលគាត់ដឹងយូរហើយថាស៊ីអគីនឹងតក់ slot ទុកតែស៊ីអគីអ្នកណាមិនតក់ slot តាំងពីដើមដំបូងនៃគ្រួសារស៊ីអូថ្មីត្បិតតែនាងតក់ slot នឹងពិបាកចិត្តបន្តិចក៏ដោយបានស្ដាប់ការរៀបរាប់របស់ស៊ីអូលីប៉ុន្តែស៊ីអគីបានកោតសរសើរស៊ីអូយ៉ានយ៉ាងសម្ងាត់នៅក្នុងចិត្តរបស់នាងខ្ញុំបានឮថាស៊ីអូយ៉ាននេះក៏បានចូលទៅក្នុងទ្វារថ្មដែលមនុស្សស្មានថាជាប្រាសាទបុរាណប្រសិនបើស៊ីអូយ៉ានចេញមកគាត់ប្រកាសជាសុំយោបល់ខ្លះស៊ីអូគីមានអារម្មណ៍ងងឹតក្នុងចិត្តភ្នែកដ៏ស្រស់ស្អាតមួយគូសម្លឹងមើលទៅស៊ីមិនពីចម្ងាយដែលជាប្រាសាទបុរាណតើមនុស្សពូកែអាចចេញពីវាដោយជោគជ័យបានទេឥឡូវនេះនៅទីនេះជាមួយនឹងរូបភាពដ៏ភ្លឺស្វាងនៅលើមេឃភ្នែករបស់មនុស្សគ្រប់គ្នាបានងាកទៅរកកងកម្លាំងធំធំទាំង5នៅលើមេឃប្រវាងនៅពីមុខខ្លោងទ្វារថ្មអាចត្រូវបានបើកដោយកងកម្លាំងធំធំទាំង5នេះប៉ុណ្ណោះនៅលើភ្នំទៀនមូលមនុស្សគ្រប់គ្នាកំពុងសម្លឹងមើលទៅមុខ